សួស្ដីគុំមកកាន់ IT podcast រដូវកាលទី1អប៊ីសូតទី3ដែលនៅក្នុងអប៊ីសូតទី3នេះយើងនឹងនិយាយអំពីមូលដ្ឋានគ្រឹះនៃការរៀនសរសេរកូដហើយនៅក្នុងប្រធានបទនេះដែរយើងនឹងជជែកគ្នាជាមួយនឹងវិក្កមិនយើងដដែលសួស្ដីគុំ Kevin បាទសួស្ដីរតនៈអូខេមកយាយសុខសប្បាយបាយគ្នាមួយសប្ដាហ៍អាសុខសប្បាយធម្មតាសម្រាប់ថ្ងៃនេះរៀងមានកម្លាំងជាងសប្ដាហ៍មុនសប្ដាហ៍មុនខ្ញុំស្ដាប់អេពីសូត2នឹងឡើងវិញគឺមានអារម្មណ៍ថាខ្លួនឯងនឹងល្វើយខ្លាំងមែនតើតែដឹងថាប្រិយមិត្តអ្នកស្ដាប់គាត់មានអារម្មណ៍មិនដែរសប្ដាហ៍មុនអេពីសូតទី2Kevin មានអារម្មណ៍ថាល្វើយប៉ុន្តែបើជាក់ស្ដែងយើងមើលទៅលើវីដេអូនៅក្នុង YouTube គឺមានការគ្រប់គ្រងខ្លាំងជាងមុនទៀតអឺមិនដឹងមានអ្នកចាប់អារម្មណ៍ច្រើនដែរហ្នឹងហើយមិនដឹងថាមកពី topic ហ្នឹងឬក៏មកពីអ្វីដែលយើងជជែកគ្នាព្រោះអីមានការកើនឡើងខ្លាំងមែនទែនអ្នក subscribe កើនឡើងរហូតដល់100អ្នកជាងហើយវីដេអូយើងក៏ផ្ទុះដល់500 view ជាងដែរ I see ហ្នឹងហើយyeah អូខេអញ្ចឹងមានបានដំណើរកំសាន្តទៅណាចុងសប្តាហ៍ហ្នឹងអត់មានទេជាទូទៅគឺខ្ញុំចូលចិត្តទៅហាងកាហ្វេហ្នឹងណាអូខេហ្នឹងហើយអញ្ចឹងយើងបកមកប្រធានបទយើងវិញនៅក្នុងអប៊ីសូតទី3នេះយើងនឹងចាប់ផ្ដើមនិយាយអំពីមូលដ្ឋានគ្រឹះនៃការរៀនសរសេរកូដដោយយើងនឹងផ្អែកទៅលើបទពិសោធន៍ដែលយើងធ្លាប់ឆ្លងកាត់ការដែលយើងនៅរៀនតែម្ដងព្រោះអីយើងតែពីរនាក់សិតតែជាអ្នកជំនាញខាងផ្នែក software អញ្ចឹងមានតែ skill នៃការសរសេរកូដរបស់យើងក៏មិនអន់ដែរព្រោះរយៈពេលដែលយើងឆ្លងកាត់ក្នុងការសរសេរកូដនេះគឺ5ឆ្នាំជាងហើយអញ្ចឹងខ្ញុំគាត់ថាបទពិសោធន៍ដែលយើងអាច share នៅក្នុងប្រធានបទនេះគឺមានច្រើនមែនទែនអញ្ចឹងហើយសង្ឃឹមថាគ្នាយើងនឹងអាចទទួលយកបាននៅអ្វីដែលយើង share នៅក្នុងវីដេអូនេះអូខេអញ្ចឹងយើងចូលប្រធានបទយើងតែម្ដងទៅ Kevin មានអីចាប់ផ្ដើមទីតាក់ទងទៅនឹងមូលដ្ឋានគ្រឹះនៅក្នុងការសរសេរកូដនេះអូខេតាមពិតខ្ញុំបានមើលផែន main point របស់រតនៈផ្ញើឲ្យតាក់ទងនឹងអេពីសូតទី3នេះដែរអញ្ចឹង podcast វាមិនមែនជាការ script ទេប៉ុន្តែក៏យើងមាន main point ដែរប៉ុន្តែក៏ខ្ញុំបានត្រៀមសម្រាប់ខ្លួនឯងដើម្បីនិយាយជាការចូលទៅក្នុង podcast របស់យើងដែរអញ្ចឹងត្រឡប់ទៅកាន់ប្រហែលជា5ឆ្នាំមុនវិញតែមិន5ឆ្នាំទេចូលចិត្ត10ឆ្នាំការខ្ញុំរៀនឆ្នាំទី1នៅសាកលវិទ្យាល័យហ្នឹងគឺខ្ញុំមករៀនសរសេរកូដឬក៏រៀនតែពេលហ្នឹងគេអត់ទាន់និយាយសរសេរកូដឬអីគេនិយាយថាមករៀន IT អញ្ចឹងក៏ខ្ញុំការរំពឹងទុករបស់ខ្ញុំមករៀន IT ហ្នឹងគឺខ្ញុំគិតថាខ្ញុំនឹងរៀនចុចទៅលើកុំព្យូទ័រចេះខ្លាំងជាងមុនអីអញ្ចឹងស្គាល់ពី hardware ស្គាល់ពី component ហើយអាចខ្លាយទៅជាអ្នកដែល Wi-Fi typing លឿនជាងគេមើលទៅឡយអីដូចក្នុងរឿងអីចឹងណាឬក៏អាចខ្លាយទៅជា hacker ឬក៏ programming ហ្នឹងវាមើលទៅ cool មើលទៅឡយអីដូចក្នុងរឿងអញ្ចឹងដែរតែជាស្ដែងអត់ទេដល់ពេលយើងមកដល់គឺវាផ្សេងពីហ្នឹងហើយខ្ញុំចាំបានថាពេលហ្នឹងគឺខ្ញុំឃើញ programming ដំបូងគេហ្នឹងគឺនៅម៉ោង C programming ហើយឃើញនៅលើផ្ទាំង queue ហើយនឹងពាក្យ hello world ដែលគ្រូសរសេរមកបន្ទាត់ឲ្យមើលហ្នឹងហើយវាវល់ជុំវិញអេក្រង់ហ្នឹងគឺនៅពេលក្រោយមកបានខ្ញុំដឹងថាហ្នឹងគឺគេហៅថា loop ដែលវាដាអត់ចេះចប់វល់ជុំវិញអេក្រង់ហ្នឹងអីអញ្ចឹងទៅអាហ្នឹងតកតងទៅនឹងការរំពឹងកាត់របស់ខ្ញុំពេលចប់វិទ្យាល័យហើយចូលមករៀន IT ហ្នឹងហើយតទៅមុខទៀតតកតងទៅនឹងមូលដ្ឋានគ្រឹះនៃការសរសេរកូដហ្នឹងយើងនឹងទៅកាន់ topic ហ្នឹងជាមួយនឹងរដ្ឋអ្នកទាំងអស់គ្នាโอเคនេះបបិសោតដូចគ្នាចង់បន្ថែមបន្តិចដែរការរៀនសរសេរកូដដំបូងគឺយើងរៀន C ហ្នឹងហើយខ្ញុំចាំថាការខ្ញុំចូល lab ដំបូងគឺខ្ញុំរ៉ាន់ឡើងកៀងកុំព្យូទ័រតែម្ដងព្រោះខ្ញុំមកដឹងថា loop ហ្នឹងគេដាក់លក្ខខណ្ឌត្រូវតែមានលក្ខខណ្ឌ L ដើម្បីឲ្យវាបញ្ចប់ឯងគឺ true រហូតតែម្ដងគឺធ្វើឲ្យកុំព្យូទ័រហ្នឹងគឺកៀងតែម្ដងវារហូតពេលឈប់អត់កើតវានៅតែ print statement print រហូតដល់កៀង
នឹងហើយអញ្ចឹងអានឹងជាបទពិសោធន៍មួយដែលយើងចង់ចាំអត់ផ្លេចដែរការយើងចាប់ផ្ដើមដំបូងអូខេអញ្ចឹងយើងចូលមកប្រធានបទយើងវិញតាមពិតគំនិតនៅក្នុងប្រធានបទនេះខ្ញុំបានសំណួរពីបងប្អូនដែលគាត់ចង់ដឹងអំពីគាត់ចង់រៀនកូដគាត់ចង់ធ្វើជា programmer ហើយគាត់ឆ្ងល់គាត់ចង់ឲ្យយើងពន្យល់ខ្ញុំតែងតែនិយាយនៅក្នុងវីដេអូនិយាយអំពីយើងត្រូវមានចំណេះដឹងខាងផ្នែកមូលដ្ឋានគ្រឹះមុនពេលដែលយើងចង់រៀនភាសាណាមួយក៏ដោយហើយនៅពេលដែលយើងមានចំណេះដឹងខាងផ្នែកមូលដ្ឋានគ្រឹះនេះយើងចង់ទៅរៀនភាសាអីក៏បានដែរដូចជាការយើងនៅរៀនយើងរៀន C ទេ C C++ C# ដល់ពេលយើងចប់យើងអាចរៀន Java យើងអាចរៀនភាសាផ្សេងផ្សេង Python JavaScript គឺវាអាចនឹងមានភាពងាយស្រួលជាងមុនអញ្ចឹងទៅហើយ Kevin យល់ឃើញដូចខ្ញុំអត់ហ្នឹងហើយខ្ញុំគិតថាអញ្ចឹងដែរបើសិនជាយើងចេះភាសាណាមួយឲ្យច្បាស់លាស់ហើយយើងចង់លោតទៅភាសាមួយផ្សេងទៀតគឺវាងាយស្រួលបើស្អីយើងចង់ចេះច្រើនក្នុងពេលតែមួយហ្នឹងវាអាចរៀងឆៅបន្តិចអញ្ចឹងណាវាខុសអីពីដែលគេថាចង់រៀនអង់គ្លេសបកាយតោះយើងចេះខ្មែរឲ្យច្បាស់សិនអីចឹងពេលខ្លះហ្នឹងហើយអញ្ចឹងបើយើងចេះខ្មែរយើងចេះ grammar យើងចេះអីច្បាស់ហើយយើងទៅរៀនអង់គ្លេសក៏យើងអាចទៅនេះបានដូចគ្នាដែរបាទហើយហេតុអីបងគេនិយាយតាក់ទងទៅនឹងមូលដ្ឋានគ្រឹះអញ្ចឹងបើតាមខ្ញុំសង្កេតមើលនៅគ្រប់ភាសាទាំងអស់គឺវាមានចំណុចដែលគេហៅចំណុចគោលគឺដូចគ្នាអញ្ចឹងចំណុចដូចយើងនិយាយតាក់ទងទៅនឹងរបៀប common ឬ conceptstructure function data structure in out comment debug ឬក៏ចំណុចផ្សេងៗទៀតគឺវាសិតតែមាននៅក្នុង program program ទាំងអស់ប៉ុន្តែគ្រាន់តែគេមាននៅ structure ផ្សេងៗគ្នាហើយបើសិនជាយើងចេះនៅអាមូលដ្ឋានគ្រឹះនឹងហើយយើងទៅរៀនភាសាណាក៏ឃើញតាគេដាក់ចំណុចហ្នឹងដែរអញ្ចឹងបើសិនជាដូចខ្ញុំបញ្ជាក់អញ្ចឹងយើងចេះមូលដ្ឋានគ្រឹះនេះហើយយើងចង់ទៅរៀនភាសាអីយើងគ្រាន់តែបត់បែនទៅតាមភាសាហ្នឹងតិចតែគឺបានហើយអូខេអញ្ចឹងអានេះជាការយល់ឃើញរបស់ខ្ញុំទេហើយអញ្ចឹងបងខ្ញុំចេះតែនិយាយឲ្យគ្នាយើងយល់ដឹងឲ្យច្បាស់បើសិនជាយើងទើបទៅចាប់ផ្ដើមយល់ដឹងមូលដ្ឋានគ្រឹះនេះហើយវាយតាន់បញ្ញាប់ទេដូចយើងរៀន C អញ្ចឹងបើតើបញ្ញាប់ទៅចង់ចេះអីណាច្រើនទេយល់មូលដ្ឋានគ្រឹះនេះហើយដើម្បីចាប់យកប្រូក្រាមទី2ទី3ឲ្យវាមានភាពងាយស្រួលហ្នឹងហើយឥឡូវយើងចូលមកប្រធានបទយើងហ្មងតើតកតងទៅនឹង basic knowledge នៃការរៀនសរសេរកូដ Kevin មានអីជួយចែករំលែកទៅលើចំណុចដែលយើងនឹងយកមកនិយាយទេដោយចំណុចទី1យើងអាចនិយាយអំពីការស្វែងយល់អំពី programming language ដូចមានរបៀប high level និង low level នេះបាទបើសិនអូខេការជំនាន់ខ្ញុំនៅរៀនហ្នឹងគឺអត់បានដឹងថាគេជា high level ឬក៏ជា low level ហ្មងឯងការរៀនហ្នឹងគឺដឹងថាធ្វើ C ហ្នឹងគឺធ្វើតាមគ្រូសេតាមគ្រូអញ្ចឹងទៅក្រោយមកបានដឹងថាភាសាគេមានបែងចែកទៅ high level ហើយនិង low level ទៀតពពុះ high level គឺជាពពុះដែលយើងសរសេរទៅវាមានភាពងាយស្រួលខ្លីឬក៏អីចឹងដូចពពុះ Python ពួក JavaScript ពពុះអីចឹងនៅពេលចូល Java C C++ អីវាអាចចូលដល់កម្រិត middle ហើយមានថាវានៅក្នុងពាក់កណ្ដាលអីដែរដល់ពេលដល់ low level ពពុះ assembly ពពុះគេហៅភាសានៅក្បែរម៉ាស៊ីនអញ្ចឹងអាហ្នឹងគឺធ្លាក់ដល់ក្រោមហើយអាហ្នឹងបើស្អីយើងធៀបជាមួយនឹងទឹកសមុទ្រដូចអាយសបឺកអញ្ចឹងអាយសបឺកអ្វីដែលយើងមើលឃើញនៅខាងលើវាផ្សេងហើយអ្វីនៅយើងមើលឃើញនៅខាងក្រោមវាមានជ្រៅទៅនឹងជាងនឹងទៀតអញ្ចឹងប៉ុន្តែអ្វីដែលយើងនឹងអ្វីដែលយើងរៀនជាក់ស្ដែងភាគច្រើនគឺនៅលើ high level ច្រើនជាងហើយតម្រូវការនៅក្នុងស្រុកយើងក៏នៅលើ high level នឹងច្រើនដែរ low level គឺយើងអត់សូវមានទេតើតោះថាក្រុមហ៊ុនតម្រូវការប្រើ C C++ ឬក៏ទៅសេដាក់ឈីបដាក់អីអាហ្នឹងបានយើងត្រូវរៀន low level តែបើឧទាហរណ៍ដូចនៅជប៉ុនឬនៅតៃវ៉ាន់ដែលគេសម្បូរប្រើឈីបប្រើពពុះកូដសេបញ្ចូលម៉ាស៊ីនបញ្ចូលឈីបអាហ្នឹងគឺ low level គឺអាចនឹងមានច្រើនតែបើក្នុងស្រុករបស់យើងគឺដូចខ្ញុំនិយាយអញ្ចឹងគឺយើងប
ប្រើ high level ច្រើនដូច Java JavaScript JavaScript Python Node.js ឬក៏ភាសាសម្រាប់សរសេរបង្កើត application ហ្នឹងហ្នឹងហើយឲ្យបានក្បោះក្បាយអឺដូច Kevin បាននិយាយអញ្ចឹងអឺនៅប្រទេសកម្ពុជាយើងបច្ចុប្បន្នមិនទាន់ជាមានការប្រើប្រាស់នៅ low level language ច្រើនទេបើតាមបទពិសោធន៍ដែលខ្ញុំមើលឃើញនៅពេលដែលជើងចេញពីសាកលវិទ្យាល័យគឺមានអ្នកយកជំនាញខាង low level ទៅប្រើនៅក្នុងវិស័យការងារគឺមានតិចមែនទែនជំនាន់ខ្ញុំស្ងតែខ្ញុំអត់ឃើញទេអត់ឃើញមានទេតែមានជំនាន់ផ្សេងៗទៀតហើយបើសួរថាតើគេប្រើ low level នៅពេលណាបើសិនជាយើងឆ្លាញ់ខាងសរសេរឬក៏បង្កើត robotបកការរបូតដែលយើងពិចារណាគឺប្រើភាសា low level ដើម្បីបញ្ជានៅម៉ាស៊ីនរបស់ robot ហ្នឹងយើងអាចសិក្សាស្វែងយល់ពីភាសា low level ហ្នឹងឲ្យបានច្រើនទៅអាហ្នឹងបើសិនជាយើងចូលចិត្តណាប៉ុន្តែបើសិនជាយើងចូលចិត្តខាងផ្នែក program បកការកម្មវិធីវិញយើងអាចរៀនពពក high level អូខេខ្ញុំគិតថាយើងស្វែងយល់ពីចំណុចទី1នេះប៉ុណ្ណឹងបានហើយវាក្បោះក្បាយដែរអូខេអឺបងមកមានអីបាទខ្ញុំសុំកាត់កន្លែងហ្នឹងតិចតាក់តងទៅនឹង low level ហ្នឹងអឺតាក់តងសរសេរដាក់ OS អីចឹងក៏គេប្រើ low level ហ្នឹងដែរជាក់ស្ដែងដូចថ្ងៃមុនដែរមានបញ្ហា Windows server Windows ដែលគាំងទូទាំងពិភពលោកជាមួយនឹងក្រុមហ៊ុន CrowdStrike ដែរជាក្រុមហ៊ុន Cyber Security ហ្នឹងគឺអឺគេអាចនឹងសរសេរភាសា low level ហ្នឹងហើយគេអឺគេ update security ហ្នឹងបណ្ដាញ security ហ្នឹងវាតាក់ទងទៅដល់ kernel របស់ Windows មានន័យថាប្រព័ន្ធ snow របស់ Windows ហើយប្រព័ន្ធ snow របស់ Windows ហ្នឹងអាចនឹងប្រើភាសា low level ហ្នឹងឯងហើយនៅពេលដែលគេ push code ឬក៏គេ update code ទៅគឺវា destroy ហ្មងវាកំទេចវាមិន destroy ហ្នឹងគេ conflict ជាមួយនឹង code Windows ទៅក៏ខូចប្រព័ន្ធនឹងទូទាំងពិភពលោកហ្មងហើយធ្វើឲ្យមានហានិភ័យកើតឡើងមែនទែនអាហ្នឹងជាឧទាហរណ៍មួយបាទតើតងតានឹង low level អីចឹងហ្នឹងគឺវាមានថាមកពេលសេអីមួយគឺវា affect ខ្លាំងបាទបាទអូហ្នឹងហើយប៉មានទើបតើឃើញមាន content creator នៅស្រុកខ្មែរក៏ធ្វើ video តើតងទៅនឹងប្រធានបទហ្នឹងច្រើនដែរចែកម្លែកតើតងទៅនឹងបញ្ហា blue screen ដបងពេលដែលអត់បានមើលប៉មានជាក់លាក់គេនិយាយអំពីបញ្ហារបស់ Microsoft តែជាក់ស្ដែងមិនមែនរបស់ Microsoft ទេគឺតាក់ទងទៅក្រុមហ៊ុន security ទេអូខេអរគុណច្រើនយាយខ្ញុំបានមើលព័ត៌មាននឹងដែរតែខ្ញុំអត់បានធ្វើវីដេអូស្អីទេបាទបាទហ្នឹងហើយឥឡូវយើងចូលចំណុចទី2តាក់ទងទៅនឹង common programming concept Kevin អាចជួយបញ្យល់ចំណុចនេះបាននេះ common programming concept បើបកប្រែខ្មែរមានន័យថាជា concept ដែលពេញនិយមឬក៏របៀបដែលថាហ្នឹងហើយជាគន្លឹះឬក៏ជារបស់ដែលពេញនិយមបំផុតនៅក្នុង programming ហើយ programming ហ្នឹងយើង programming language ហើយ programming language ហ្នឹងយើងមិនសំដៅលើភាសាណាយើងសំដៅទៅលើមានថាភាពប្រើប្រាស់ទូទៅចាំបាច់ឬក៏ពេញនិយមទៅលើជាលក្ខណៈ programming ហ្មងអញ្ចឹងវាមានបាទយើងទី1គឺយើងស្គាល់ពីអថេស្គាល់ពីអថេឬក៏អញ្ញាតការចេះតាំងអថេអញ្ញាតអាហ្នឹងគឺមុនគេហើយបន្ទាប់មកវាអាចតាក់ទងទៅនឹងកណិតវិទ្យានុប៉ុនបូកដកគុណចែកការប្រើសញ្ញាការប្រើអីហ្នឹងហើយបន្ទាប់មកទៀតការចេះថ្លឹងថ្លែងពីភាពប៉ិតនិងមិនប៉ិតបាទនៅក្នុងកណិតវិទ្យាយើងគេហៅ probability របៀបថាប្រជុំប្រសពអាហ្នឹងបើនៅក្នុង programming យើងហៅឆ្នប់ហ្នឹងហើយនឹងឆ្នប់ឬប៉ុន្តែនេះខ្ញុំធៀបទៅកាន់គណិតវិទ្យាសម្រាប់បើសិនអ្នកណាដែលគាត់តាមដានគណិតវិទ្យាគួរសមណាស់គាត់ដឹងពីអាប្រជុំប្រសពហ្នឹងហើយឬក៏ភាសាយើងធម្មតាគេហៅនឹងឬក៏ឬហ្នឹងអាហ្នឹងក្នុងប្របាបហើយវាអាចមានលក្ខណៈដូចចំនួន switch នៅប៉ុន switch អីហ្នឹងអាហ្នឹងក៏មានដែរប៉ុន្តែបើឲ្យខ្ញុំបញ្ចូល detail ជាលក្ខណៈឥឡូវហ្នឹងក៏ខ្ញុំអត់ចេះក៏ខ្ញុំភ្លេចអស់បាត់ហើយរូបមន្តអាហ្នឹងប៉ុន្តែគាត់ថាSwift នឹងវាតកតងទៅនឹងបាទនៅក្នុង programming របស់យើងគេហៅថា loop មានន័យថាជាការងារដដែលដដែលហើយវាមានចង្វាក់ណាមួយដែលវា load ទៅថា load ម្ដង2ម្ដង4ឬក៏អីមួយអញ្ចឹង
bản tay cái dầu máu cái mền prà từ lời từ chấm đuôn lệ những thể cái prà từ lời càng nghĩa chỉ ra đại vì miền lệ cả nã đã đài đài lại chẳng cho năng bây giờ thiệp màu chỉ vật vật bỏ dưỡng về đôi cái hai chén trong vạn trong vạn ấy chẳng rồi gọi cái sòng vạn là tự cắm rồi đó ta dân mơ sòng vạn là tự cắm nước non chấm này hà nam muối biểu miền ấy khó bị nắng ở bên dân dầu máu bị phịa chỉ lúc phịa thầm bị ca vô vào thô thiệt đám vô màu plus big shop hay bỏ chân từ lụa chẳng đối khi này đá này khăn loop rồi còn còn sập bài sweet nắng cứ vì nắng phơi càng nhiều đà nắng rồi ta thấy dân chọn bàn tình này rồi còn dân chọn bàn ấy cái chia tùm đông tài nắng tràn đón cứ dân ai pra cái hai loop nắng ấy ở vị phơi tài tài hay bắt đầu bây giờ chạy hà lập biệt càng từ dài dài hay dân chết đã lẽ khăn dân qua bị lập biệt đã lẽ khăn chỉ vật dân đôi khi này vì mình lẽ khăn tham sự dân chọn bạn đúc dân phơi ấy bà mình chọn dân phơi ấy hay bà sự dân chọn đi tế dân phơi ấy đi tế bi dân phơi ấy được ấy chẳng tài hay bà sự dân bà lòng pet chọn dân phơi ấy bà lòng mình chọn dân phơi ấy nó cứ sao từ lẽ khăn này hay bà sự dân không programming cứ đặt khác rồi tài miến lẽ khăn năng chỉ là bản thân chỉ cầu dân đa đo lại năng hay bị chuột tạm lẽ khăn này để dân trong mát này bị thừa ấy không chỉ bất chợt đánh vào những cái dân tây đã cất bài một dân này tài khoản hai bên hoa dân ở trà bà rộng rồi có bởi dân ở vô chợ tộc đại năng thế sai chỉ vật bởi dân có lo được khi năng này phần tay bởi chỉ vật dân trẻ đã lẽ khăn năng cứ vì ai tự tu bản phò lo được khi này đấy không programming cứ vì mình lẽ khăn năng có chỉ phần này khăn mới đây hay bắt đầu máu vì mình là ca chọc code tầng ổn năng tập bốn nó về dân riêng vì concept tầng ổn năng hai dân trẻ mà đồng tích tích xem xe nhé dân trẻ trẻ chọc ví ở chỗ tới chia một nghìn nào mùi một nghìn năng bằng nó khăn ông programming hay function rồi có cái lãnh khách hay method rồi cái chân tay lấy nhầm dạy tập function cho bộ vì chỉ bị ổn lệ để nghỉ xưa bỏ prai đó chứ dân trẻ hà cái chế của chốt tích tích năng màu hết dân chọc ví tới chỉ function mùi tới chỉ một nghìn thơ ấy mùi lấy nhầm một tiêu hoa tha dân trẻ đồng đại cố dân score bị phê chơi dân score bị thân âm dân score bị cắt đa dân score bị ấy chẳng những do tặng ơn nắng một cùng chỗ khné dân bậc ca tây chia cả ấy mối sầm thảm cùi chẳng cả ấy nắng miền tuần tí ở dân cùi được ấy chẳng tới chẳng việc nếu về dân trẻ là bỏ ấy tích tích sang sang chỗ khné dân một đồng chỗ khné việc ca tây chia function mùi chẳng là không programming cứ viên function năng mùi đại năng cứ dân chọc cột to bề miền chọc cột năng hái ในขนมพิซซ่าคลาสเกย์สมดายตะเลยกับ object oriented programming language หรือก็เปลี่ยนการเกย์หาย OOP มันหาเกย์สมดายกิโย object จีกุมรูกิโย object จีโมเดลจีระบบไอ้มุ้ยดับใบจีกู้ดายขนมการสื่อกับฉันกิจังบานลานมุ้ยฉันกิตรัยทัวร์ object กิจังบานเตะมุ้ยกิตรัยทัวร์ object ให้กรุ๊ปยังเบียตรัยกาปราโมเดลดับใบhay do model nó cứ chỉ object như ngay cứ chỉ cứ đâm bay thôi chỉ tự đại được cố đại đâm bay sẽ cố tăng năng lại hay khả năng object nó cứ viên store function viên store ấy này khả năng khả bởi nó khả năng Java cái hay client chẳng bởi dân giấy Java giấy chẳng việc cho technical gan khả năng ta nhầm chi nhầm xong ra vậy vì khả năng này từ từ bàn dàn ngày thì nhóm tới tiếp tục thành năng concept cứ nhóm ngày chất hà viên phần năng xong rồi ประทานมาทอยดูไอ้ที่รอดหนักหนึ่งกวาดหนึ่งจุ่มเรียประทานเทียบไปเอาคนโอเคเอาคนฉันก็บอกว่าไม่เหมือนเต้นยมสัวแต่มาสมนัวเต้แต่ฉลายมาปีใบสมนัวชอบคนนี้เลยแต่ยมดังท่าเนื้อเป็ดยังมาสตาร์พอดคาชีกับไปเยอะในระเบียบสเซโก้ด้วยก็ในยมมันในคลาในโก้นั่งวิบวับยลเหมือนเต้นបើចំនួនខ្ញុំខ្ញុំនិយាយពីពេលខ្ញុំរៀនវិញមិញខ្ញុំមិនរៀនតែម្ដងទេដើម្បីយល់អំពីចំណុចទាំងអស់ហ្នឹងគឺរៀនច្រើនដងមែនតើរហូតដល់គេពេលយល់កាន់តែច្បាស់គឺការរៀន Java តទៅចូល Java ទើបឆ្អិនតទៅទៅនឹងចំណុចទាំងអស់ហ្នឹងអញ្ចឹងមុនទៅដល់ Java ខ្ញុំរៀនអស់3ភាសា C C++ ហើយ C# ដល់ Java យើងឆ្លងកាត់3ហ្នឹងហើយយើងមករៀនយល់បានកាន់តែច្រើនអញ្ចឹងណាហើយនៅក្នុងភាសា Java វារៀងបញ្យលអំពី variable គឺដាច់របៀបថាយើងបានងាយស្រួលយល់ពីរបៀប
operator ពី logical ពី structure data type yeah operator អីហ្នឹងគឺ function loopហើយដូច Kevin បាននិយាយអញ្ចឹងតកតងចំណុចទាំងអស់ហ្នឹងគឺយើងអត់ចង់ពយល់ឲ្យឲ្យគ្នាយើងយល់ហ្មងទេថាតាអូខេ variable ហ្នឹងវាជាអីវាធ្វើការមិនដូចថាដូចខ្ញុំបញ្ជាក់មិនអញ្ចឹងយើងគ្រាន់តែស្ដាប់យើងអត់ងាយយល់ទេតោះតើយើងយកទៅអនុវត្តតេសវាបានយើងងាយស្រួលក្នុងការយល់អញ្ចឹងនៅក្នុងចំណុចទាំងអស់នេះយើងនឹងនិយាយសម្រាយដូច Kevin បានបញ្ជាក់មិនអញ្ចឹងថាចំណុចមួយមួយហ្នឹងគេចង់និយាយពីអីអញ្ចឹងទៅកុំឲ្យគ្នាយើងរំពឹងទុកថានៅពេលដែលគ្នាយើងស្ដាប់ podcast នេះហើយគ្នាយើងអាចនឹងយល់ពីចំណុចដែលខ្ញុំនិយាយមិញទាំងអស់អត់ទេយើងអាចនឹងត្រូវដឹងអំពី keyword របៀបក្នុងការរៀនវាហើយយល់អំពី technique ខ្លះៗតែប៉ុណ្ណោះហើយគ្នាយើងចង់យល់កាន់តែច្បាស់បើកកុំព្យូទ័រមករៀនទៅសេទៅអូខេនឹងហើយខ្ញុំដូចជាអត់មានអីទៅបន្ថែមច្រើនទេព្រោះ Kevin បានពយល់ឡើងក្បោះក្បាយហើយហើយខ្ញុំគ្រាន់តែចង់ share បទពិសោធន៍នៃការរៀនបន្តិចតកតងចំណុចទាំងអស់ហ្នឹងនៅពេលដែលយើងរៀនចំណុចទី2ដែលជា common ឬក៏ concept programming language ហ្នឹងយើងព្យាយាមយល់អំពីចំណុចនីមួយនីមួយ variable ហ្នឹងវាជាអីហើយវាប្រើដើម្បីអីហើយដូច data type ហ្នឹងវាជាអីវាប្រើដើម្បីអីហើយបើសម្រាប់ខ្ញុំវិញខ្ញុំជាមនុស្សដែលរៀនតតែឃើញក្នុងភ្នែកលវិថាយើងអនុវត្តតអនុវត្តឲ្យច្រើនឲ្យឃើញក្នុងភ្នែកហ្មងបើងាយក្នុងការយល់បើមិនចឹងទេគឺអត់យល់ទេវាគ្រាន់តែដឹងអំពីនិយមន័យតែអត់យល់របៀបនៃការប្រើទេអញ្ចឹងហើយខ្ញុំជាមតេះឲ្យបានច្រើនសម្រាប់ variable ក៏យើងត្រូវតេះដែរមែនអត់ទៅតេស្ត data type ឬគ្នានឹងបើយើងចូលកាន់តែជ្រៅគឺមានរបស់ដែលត្រូវដឹងច្រើនមែនទែនដោយការខ្ញុំនៅរៀនគឺយើងមានការប្រគល់បច្ចេកតកតងទៅនឹងចំណុចទាំងអស់ហ្នឹងគឺយើងសិក្សាស្វែងយល់លម្អិតមែនទែនហើយ operator ហ្នឹងអីគេគេប្រើដើម្បីអីគេហើយបើយើងឈានទៅដល់ if else វិញរបៀបការ compare ណា operator compare យ៉ាងណាមានស្មើមិនស្មើធំជាងតូចជាងហ្នឹងយើងគិតថាវាជាផ្នែកមួយទូចទេ Kevin ប៉ុន្តែនៅពេលដែលយើងយកទៅសេប្រូក្រាមវាសឹងតែមាននៅគ្រប់កន្លែងទាំងអស់អត់ជាអត់ទេឲ្យតែមានការសរសេរកូដគឺដឹងតែមានការ compare ការប្រៀបធៀបហើយពួកអីវាជាផ្នែកមួយដូច Kevin បាននិយាយអញ្ចឹងបើយើងប្រៀបធៀបមួយជីវិតវិញជីវិតដែលគេបានកំណត់ច្បាស់លាស់ហើយប្រកាសជាល្អប្រសើរជាងជីវិតដែលមិនបានកំណត់ចេះតាដល់ណាឈប់ធ្វើណាយប់ណាឈប់នឹងអីយ៉ាងទៅអញ្ចឹងមានការប្រាប្រាស់ច្រើនមែនទែននៅពេលដែលយើងយកវាមកទៅសេហើយ logical ក៏អញ្ចឹងដែរហ្នឹងហើយហើយបើយើងឈានទៅដល់ loop វិញការរៀន loop ដូចខ្ញុំបាននិយាយហើយloop និយាយរៀន run ឡើងកាំងកុំព្យូទ័រក៏មានដែរដូចថាភាសា C វាអត់ដូចភាសាផ្សេងផ្សេងទេអញ្ចឹងចង់បិទគឺអត់មានកន្លែងបិទទេនៅពេលដែលវា run គឺយើងអត់មានកន្លែងបិទទេតតាដំណើរការនឹងវាចប់ទើបយើងអាចបិទបានបើមិនចឹងទេតចុចប៊ូតុងបិទឬដកឌុយហ្មងអាហ្នឹងភាសា C ប៉ុន្តែបច្ចុប្បន្នបើយើងរៀនភាសាផ្សេងផ្សេងប្រហែលជាអត់ប្រវត្តិអញ្ចឹងទេយើងអាចបិទឬក៏ shut down ណា app នឹងបានអញ្ចឹងបើជាគ្នាយើងបើសិនជាអត់រៀនភាសាសៀអត់យកអារម្មណ៍នៃការរៀនលូបដងដល់រហូតដល់កាំងកុំព្យូទ័រដូចខ្ញុំទេហ្នឹងហើយហើយមិនវិញចង់បន្ថែមវិញមែនហ្នឹងហើយបច្ចុប្បន្នខ្ញុំមានអ្នកគាត់ដឹងច្រើនប៉ុន្តែខ្ញុំមានអារម្មណ៍ថាហ្នឹងយើងអាច quit បានហើយយើងអាចចុច window D ឲ្យវាឡើងមកដល់ stop ទៅយើងមកស្ដាំ quit វាក៏បានដែរហ្នឹងបើអ្នកខ្លះគាត់ប្រើ turbo C++ ផ្លាស់ៗអត់អីអាហ្នឹងគាត់អាច app 11ដកកុំឲ្យ full screen ឬអីចឹងណាតែអត់ដឹងអាហ្នឹងគឺត្រូវបិទមែនណាអត់ដឹងមែនតាអត់ដឹងមែនព្រោះពេលហ្នឹងយើងមិនទាន់មានចំណេះដឹងអីទេយើងដឹងតែគ្រូឲ្យបើកអីយើងបើកហ្នឹងរៀនតាមគាត់ហើយពីច្រើនកាំងតែកុំព្យូទ័រនៅ lab ទេព្រោះអនុវត្តនៅ lab បាទនឹងហើយចំពោះការរៀន loop ក៏ដូចគ្នាដែរបើសិនជាគ្នាចង់យល់គ្នាតែបានច្រើនព្រោះរបស់ទាំងអស់ហ្នឹងគឺត្រូវការឃើញផ្ទាល់នឹងភ្នែកទើបយើងងាយស្រួលក្នុងការយល់អញ្ចឹងរបៀបក្នុងការរៀននៃការសរសេរកូដគ
ឺយើងទៅអនុវត្តឲ្យបានច្រើនយើងរៀននៅសាលាបានត្រឹមតែ10ទៅ 20% ទេបើយើងចង់ចេះគឺយើងទៅរៀនបន្ថែមនៅផ្ទះអនុវត្តនៅផ្ទះបន្ថែមយ៉ាងហោចណាស់ក៏បាន50ទៅ 60% បន្ថែមទៀតដែរទើបយើងងាយស្រួលក្នុងការយល់ដូចអបសុទ្ធមុន Kevin បានបញ្ជាក់អញ្ចឹងយើងមិនមែនពឹងតែសាលាទេសាលាបរិញ្ញាចេះសាលាអត់បរិញ្ញាអត់ចេះទេអត់អញ្ចឹងទេការរៀននៅវិទ្យាល័យខុសពីការរៀននៅសាកលវិទ្យាល័យការរៀននៅសាកលវិទ្យាល័យគឺពឹងពាក់ទៅលើខ្លួនឯងច្រើនជាងនឹងហើយចំណុចនេះខ្ញុំមានតែប៉ុណ្ណឹងហើយយើងចូលទៅ function ក៏អត់មានទេទៅច្រើនដែរ function ដូច Kevin និយាយហ្នឹងក៏វាជា block ឬក៏បណ្ដុំនៃ code ដែលយើងយកមកសរសេរចងគ្នាចូលគ្នាដើម្បីអាចធ្វើការងារមួយទៅហើយយើង call យើងហៅប្រើនៅកន្លែងណាក៏បានអញ្ចឹងទៅនឹងហើយហើយការរៀន function ការស្វែងយល់ពី function នេះគឺខ្ញុំយល់ជាងគេគឺចូលរៀន JavaScript ព្រោះវាមានងាយស្រួលក្នុងការតេស្តយើងតេស្តមានភាពងាយស្រួលជាងទៅយើងតេស្តតែនៅក្នុង console browser បើក browser មកបើក console មកសរសេរ code យកតែម្ដងអញ្ចឹងវាមានភាពងាយស្រួលយើងអាចងាយស្រួលក្នុងការយល់ដែរអនុវត្តបានច្រើនអញ្ចឹងណាអូខេយើងបាននិយាយក្បោះក្បាយហើយតើតងចំណុចទី2នេះដែលយើងភ្ជាប់រហូតមកដល់ចំណុចទី4ដែលខ្ញុំ plan ជា main point អញ្ចឹងយើងចូលចំណុចបន្ទាប់មកតកតងទៅនឹង data structure Kevin អាចជួយបញ្យល់ចំណុចនេះតិចបានទេអូខេមុននឹងចូលហ្នឹងហើយវាមានតាមពិតពាក្យពេញមកវាគឺមាន data structureហើយនឹង algorithm បន្តខ្ញុំអត់ដឹងថារត់ណាក់ចង់បាន algorithm ដែរអត់ទេណាបន្តែឥឡូវយើងនិយាយតែ data structure ហ្នឹងសិន data គឺទិន្នន័យ structure ហ្នឹងគឺជាក្រងឬក៏អីអីចឹងណារបៀបរៀបឬក៏ហេដ្ឋារចនាសម្ព័ន្ធរបស់ data ហ្នឹងអញ្ចឹងវាប្រកបជាធ្វើការតាក់ទងទៅនឹង data ហ្នឹងហើយបើសិនជាយើងមើលជាក់ស្ដែងទៅគឺវាមានរបៀបជាលក្ខណៈគេហៅចង្កោមនៃ data ចង្កោមនៃទិន្នន័យគេថាបើនៅក្នុង programming ចឹងគេហៅ array ឬក៏គេហៅ list ឬក៏គេហៅអីអីចឹងទៅអញ្ចឹងពពួកអស់ហ្នឹងគឺសុទ្ធតែវាមិនមែនដោយពពួកអថេរឬក៏ variable ដែលយើងប្រកាស a ស្មើ5 b ស្មើ hello world ឬអីធម្មតាចឹងឯងវាមានចង្កោមទិន្នន័យនៅក្នុងហ្នឹងអញ្ចឹងហើយវាអាចមានប្រភេទដូចជាពពួក list ពពួក array list ពពួក dictionary ពពួកបើនៅក្នុង Python វាមាន tuple វាមានអីផ្សេងផ្សេងអីចឹងទៅហើយការធ្វើការមួយ data structure ហ្នឹងគឺទាមទារឲ្យយើងប្រើការគិតរៀងគួរសមដែរថាតកតងទៅនឹងការដកយក data ហ្នឹងយកមកប្រើមួយមួយពីក្នុងកញ្ចប់ចកោម data ហ្នឹងយកមកចេញដោយរបៀបម៉េចអីចឹងណាគេថាយើងចង់បានតួទី1តួទី2យើងត្រូវធ្វើម៉េចយើងនៅពេលយើងបានមកហើយគឺយើងចង់កាត់តយើងចង់បន្ថែមចូលឬក៏ចង់កែប្រែ data នៅក្នុងអាចកោមវាហ្នឹងយើងធ្វើម៉េចអីម៉េចអាហ្នឹងគឺ data structure ហ្នឹងហើយហើយបន្តមកទៀតនៅពេលយើងរៀន data structure ហ្នឹងយើងមិនមែនឃើញតែ data structure ហ្នឹងគេដាក់ and algorithm មួយទៀតដោយសារតែ data structure ហ្នឹងយើងយកមកគឺវាមាន method ឬក៏ function មួយចំនួនដូច push pop ឬក៏អីដែលគេបញ្យល់ហ្នឹងហើយប៉ុន្តែជាក់ស្ដែងដើម្បីលំអិតទៅក្នុង push pop ហ្នឹងទៀតឬក៏ sort ឬក៏ filter ឬក៏អីផ្សេងទៀតគឺយើងត្រូវចេះ algorithm ហ្នឹងគឺជាវិធីដោះស្រាយបញ្ហាដែលយើងប្រើសម្រាប់ដោះស្រាយទៅលើអាទាំងអស់ហ្នឹងវាអាចមានទៅនៅក្នុង data ហ្នឹងផងវាអាចមាននៅក្នុងអីផ្សេងៗទៀតមួយចំនួនផ្សេងទៀតប៉ុន្តែគាត់ថាគេផ្ដោតសំខាន់ខ្លាំងគឺនៅលើ data ហ្នឹងឯងដោយសារតែយើងធ្វើការគឺនឹងធ្វើជាមួយ data នឹងច្រើនហើយ algorithm នឹងគឺអត់មានរូបមន្តទេកន្លែងខ្លះក៏មានរូបមន្តដែរកន្លែងខ្លះក៏អត់មានដែរកន្លែងដែលមានរូបមន្តហ្នឹងឧទាហរណ៍ថាសម័យកាលដូច grade ទី2ដោះ square root ហ្នឹងឬ grade ដោះប្រភេទលំហាត់ណាមួយដែលមានតកតងទៅនឹងគណិតជាជាក់ស្ដែងដែលយើងធ្លាប់រៀនចំណេះទូទៅនៅថ្នាក់ទី12ទីនៅវិទ្យាល័យហ្នឹងគឺយើងអាចយកមកប្រើការបានប៉ុន្តែតកតងទៅនឹងរូបមន្តមួយចំនួនទៀតគឺវាទៀមទីឲ្យការកាត់របស់យើងហ្នឹងផុសចេញពីការកាត់របស់យើងផ្ទាល់ហ្មងអញ្ចឹងហើយបានកន្លែងខ្លះគេហៅ you are good at problem solving អ្នកឯងពូកែខាងដោះស្រាយបញ្ហាអញ្ចឹងដោះស្រាយបញ្ហាហ្នឹងគឺការកាត់បែបហ្នឹងឯងមានន័យថាយើងមិនបាច់ចាំទៅរកប្រព័ន្ធកំហើញ
រូបមន្តថ្មីដូចអាយស្តាញឬក៏អ៊ីសាក់ញូតនអីទេប៉ុន្តែយើងគាត់ថាដោះស្រាយអាបញ្ហាដែលមាននៅក្នុងដតាហ្នឹងឧទាហរណ៍ថាគេចង់បានតួទី3ហើយតួទី3ហ្នឹងគេចង់បានតែអសអ A1 ទេអញ្ចឹងអាហ្នឹងគឺយើងត្រូវកាត់កាត់ទៅលើអាហ្នឹងហើយដើម្បីកាត់អាហ្នឹងចេញគឺយើងត្រូវកាត់ពីដំណាក់កាលស្រួលស្រួលតែសិនរហូតដល់ពិបាករហូតដល់ពិបាកហើយនៅពេលយើងកាត់ហើយបានយើងចាប់ផ្ដើមកាត់ពី process នៃការប្រើប្រាស់ memory ឬក៏ការប្រើប្រាស់ theravilia របស់វាហ្នឹងយូរឯកឆាប់ឬអីចឹងទៀតអញ្ចឹងគេកាត់តអស់ហ្នឹងហើយបានតទៅថាអាការ filter កំណត់របស់យើងណាកំណត់របស់យើង filter ច្រើនដែរតរំតបានដូចថាជារូបមន្តណាមួយថាគេនិយាយពី bubble sort ឬក៏គេនិយាយពីtechnic sort technique search ណាមួយអីចឹងគឺគេចង់បានជាការកាត់ដែលល្អបំផុតគឺគេចង់វាຕົកជារូបមន្តសកលមួយហ្នឹងហើយយើងដូចគ្នាដែរយើងមិនទាន់បានដល់level ហ្នឹងឯងប៉ុន្តែយើងអាចកាត់តាមសាមញ្ញហ្នឹងទៅធ្វើមិនឲ្យផលិតផលយើងចេញសិនមកហើយអាហ្នឹងចាំយើងកាត់តទៅមុខទៀតអីចឹងប៉ុន្តែយើងទូទៅឃើញថារបបកំហើញឬក៏ standard នៃការសរសេរ data structure ក្នុង algorithm ហ្នឹងគឺគេរកឃើញច្រើនហើយយើងគាត់ទៅយកមកប្រើទៅបានហើយគាត់ថាពេលខ្លះយើងយកមកទៅយើងសរសេរតាមគេអត់ទាន់យល់ទេអញ្ចឹងបើស្អីយើងអាចប្រើការកាត់ឆៅរបស់យើងសរសេរចេញដែរវាមិនដូចគេវាមិនល្អដូចគេប៉ុន្តែយើងបានដឹង concept ថាអូខេយើងត្រូវដើរពីតាណាទៅណាពី A ទៅ B ម្ដងតិចម្ដងតិចហើយបន្ទាប់មកយើងធ្វើចេញហើយយើងយកទៅកំភែរបស់គេយើងមើលរបស់គេយល់តែម្ដងខ្ញុំឧទាហរណ៍ជាក់ស្ដែងដូចការខ្ញុំរៀនឆ្នាំទី1ហ្នឹងគឺយើងធ្វើ bubble sort យើងនឹងតែមាន loop 2តង់មានអីនៅក្នុងហ្នឹងប៉ុន្តែយើងអត់យល់ថាហ្នឹងធ្វើជាស្អីគេដែរប៉ុន្តែបើស្អីយើងព្យាយាមសរសេរខ្លួនឯងអីចឹងយើងធ្វើចេញដែរប៉ុន្តែវាអត់ស្អាតដូចគេប៉ុន្តែពេលហ្នឹងយើងដឹងថាអូខេអាហ្នឹងគឺជាស្អីជាស្អីបន្តមកយើងរៀនហៅយើងរៀនហៅតាមគេដែរថាអូខេអាហ្នឹង bubble sort quick sort ឬក៏ស្អីណាណីអីចឹងទៅអឺហ្នឹងហើយហើយមុននឹងយើងអាចយល់ទាំងអស់ហ្នឹងបានយើងព្យាយាមយល់ពាក្យកន្លឹះព្យាយាមយល់វាជាភាសាខ្មែរហើយ simplify វាមានថាធ្វើវាឲ្យសាមញ្ញសម្រាប់ខ្លួនឯងមិនបាច់ចាំខ្វល់ថាគេហៅមិនគេអីមិនយើងមានអារម្មណ៍ថាវាសាមញ្ញសម្រាប់យើងវាមានអារម្មណ៍ថាសនុកសុខស្រួលសម្រាប់យើងអាហ្នឹងយើងយល់ហើយបន្ទាប់មកយើងចាំទៅមើលរបស់គេ professional standard អញ្ចឹងទៅវាបានណាវិជ្ជាគុណនឹងមួយទៀតអញ្ចឹងបាទមកយាយអស់ហើយហ្នឹងហើយបាទបាទខ្ញុំមានប៉ិនឯងនៅមានសភើនេះសភើអូវ៉ាវសភើខ្ញុំនឹងច្រកបេដល់ណាតែអញ្ចឹងការជំនាន់ខ្ញុំរៀនគ្រាន់តែ data structure and algorithm ហ្នឹងគឺសភើមួយក្បាលហ្នឹងដូចជាទំព័រ200ទំព័រជាងគ្រាន់តែ algorithm and data structureតែបើបបពិសោធន៍ខ្ញុំការនៅរៀនខ្ញុំអត់និយាយអីច្រើនទេតោះទៅនឹងនិយមន័យព្រោះ Kevin គាត់បានបញ្ចូលហើយហើយការខ្ញុំរៀនគឺខ្ញុំខ្សោយគណិតដូចខ្ញុំបានឆ្លប់បញ្ជាក់អញ្ចឹងខ្ញុំខ្សោយគណិតហើយយីកាលហ្នឹងយើងរៀនដល់ឆ្នាំទី3ទេត្រូវបានយើងចាប់ផ្ដើមរៀន data structure and algorithm ទី3ឬទី4ខ្ញុំមានអារម្មណ៍ថាដូចជាឆ្នាំទី2ទេទី2ឆ្នាំទី2យើងបាយើងរៀនបាទឆ្នាំទី1យើងរៀនគេហៅ Math for Mathematics for Computer Science ឆ្នាំទី2យើងចូល Data Structure and Algorithm អូខេខ្ញុំចង់ផ្លេចដែរព្រោះ view ដែរឯងប៉ុន្តែគាត់តែអារម្មណ៍ដែលយើងនៅចងចាំហ្នឹងគឺយើងរៀនប្រវត្តិមែនតើអ្វីដែលយើងគិតប្រវត្តិដំបូងហ្នឹងគ្រាន់តែយើងឃើញរូបមន្តបើកសភៅមកឃើញរូបមន្តគណិតវិទ្យាសិតតែអសតេកតងទៅនឹងគណិតវិទ្យាកាលយើងនៅរៀនមានអារម្មណ៍ថាប្រហែលបាត់ហើយព្រោះអ្វីរូបពឹងទុកវាមិនជួបអញ្ចឹងតែដល់ពេលយើងបើកសភៅឃើញញ៉ៃមកយើងវល់មុខមុនហើយតែជាស្ដែងហ្នឹងហើយមានអីចង់បញ្ចេញខ្ញុំសារភាពហ្មងគឺខ្ញុំមើលសភៅអត់ចូលទេហើយក៏ខ្ញុំអត់ចេះតមងកាលហ្នឹងហ្នឹងហើយយ៉ាវាប្រវត្តិដែរពេលដែលខ្ញុំបើកសភៅមកឃើញវាពីប្រវត្តិអញ្ចឹងដូចថាដូចខ្ញុំបញ្ជាក់អញ្ចឹងវាឃើញអសរគណិតវិទ្យាច្រើនពេកទោះជាមានការបញ្យលក៏ដោយក៏យើងមានអារម្មណ៍ថាយើង stress ដែរតែជាក់ស្ដែងបើនៅពេលយើងរៀនចប់ទៅយើងដឹងថាអូគេរៀន data structure និង algorithm គឺគេចង់ឲ្យយើងយល់តពី
របៀបនៃការរៀបចំ data រក្សាទុក data ហើយនឹងការប្រើប្រាស់ data នោះមកវិញទេតែប៉ុណ្្នឹងទេអញ្ចឹងនៅពេលយើងចេញឬក៏យើងយកវាមកប្រើគឺយើងអត់ចាំបាច់ត្រូវ stress ច្រើនទេគ្រាន់តែយើងយល់ថាតើប្រភេទ data structure ណាដែលយើងចង់ប្រើត្រូវទៅនឹង project របស់យើងត្រូវទៅនឹង feature ដែលយើងនឹងប្រើហ្នឹងហើយ algorithm មួយណាដែលយើងគួរប្រើជាមួយនឹង data structure ហ្នឹងតែប៉ុណ្្នឹងទេហើយដូចខ្ញុំបញ្ជាក់អញ្ចឹងការនៅរៀនខ្ញុំអត់ដឹងទេអត់ដឹងថាគេរៀនហើយគេយកទៅធ្វើអីទេតោះតែយើងមកធ្វើ project ផ្ទាល់ទើបយើងចាប់ផ្ដើមយល់អឺសូមកាត់បែបហ្នឹងតាមពិតខ្ញុំគិតថាបើសិនជាយើងមានអ្នកបញ្យលឬក៏មានណាខ្ញុំមិនមែនបន្ទោសខាងគ្រូគាត់បញ្យលអត់ឡារឹកអីណាប៉ុន្តែប្រភពដែលយើងទទួលយកអាចំណេះទាំងអស់ហ្នឹងគឺវានៅមានតិចតួចមែនតើខ្ញុំធ្លាប់មើលនៅពេលដែលឆ្នាំទី4ទី5អត់មានឆ្នាំទី5ទេពេលចេញធ្វើការអញ្ចឹងទៅអង់គ្លេសយើងក៏វានឹងការណាចេះខ្ញុំមើល tutorial បរទេសឬអីអញ្ចឹងទៅប៉ះ tutorial ណាខ្លះគឺគេបញ្យល detail មែនតើហើយធ្វើឲ្យយើងកាន់តែយល់ល្អចាស់ស្ដាយខ្ញុំគិតថាត្រឡប់មកភាសាខ្មែរយើងវិញបើសិនមានអ្នកធ្វើអញ្ចឹងបានល្អក៏ខ្ញុំគិតថាអាចជាជំនួយឬក៏ឲ្យពួកគាត់យល់បានលឿនដូចគ្នាដែរចុងក្រោយនៅពេលយើងមើលអាហ្នឹងទៅវាទៅជាអារម្មណ៍ខ្លាំងញ៉ាអារម្មណ៍គាត់ណឃើញមកបាក់ឬក៏ចាញ់ហ្មងហ្នឹងហើយប៉ុន្តែតាមពិតឬក៏ពេលខ្លះគាត់បន្តខ្លួនឯងហ្នឹងគាត់អត់យល់អត់យល់មកពីខួរគាត់អន់ឬក៏គាត់អត់មាន talent ខាងហ្នឹងដឹងឬក៏អីចឹងណាហ្នឹងហើយតែពេលខ្លះមិនថាបន្តមជ្ឈដ្ឋានខាងក្រៅតែពេលខ្លះខ្ញុំគិតថាមជ្ឈដ្ឋានខាងក្រៅក៏ដើរតួសំខាន់ដែរដើម្បីពំនាំឬក៏បញ្យលទាំងអស់ហ្នឹងមកឲ្យយើងយល់ដែរហ្នឹងហើយនឹងល្អបើសិនជាមានអ្នកដែលគាត់អាចធ្វើបានហើយខ្ញុំគិតថាអ្នកដែលអាចធ្វើបានហ្នឹងគឺមានតែអ្នកដែលគាត់នៅក្នុងវិស័យហ្នឹងហើយដោយគាត់ធ្វើវីដេអូបរៀនឬក៏គាត់ជាអ្នកបរៀនហ្នឹងគាត់ចង់បញ្យលអសោះគាត់បន្ថែមហ្នឹងទៅក៏អាចធ្វើតែខ្ញុំគិតថាវាត្រូវចំណាយពេលច្រើនមែនទែនដើម្បីធ្វើជាវីដេអូហើយយើងធ្វើជាភាសាខ្មែរទៀតនេះបាទបាទនឹងហើយបើសិនណែយើងអាចដូចខេបាននិយាយអញ្ចឹងអាចអញ្ចឹងដែរតែដូចពួកយើងអត់បន្ទោសទៅលើលោកគ្រូដែលគាត់បញ្យលទេខ្ញុំគិតថាគាត់បញ្យលបានក្បោះក្បាយតែគ្រាន់តែពួកខ្ញុំបើខ្ញុំហ្មងគឺមកពីខ្ញុំមានអារម្មណ៍បែបហ្នឹងតាំងពីខ្ញុំចូលរៀនដំបូងអញ្ចឹងធ្វើឲ្យខ្ញុំនៅពេល10ម៉ោងរៀនហ្នឹងខ្ញុំមានអារម្មណ៍ថាអត់ចេះអត់ចេះពិបាកពិបាកពិបាកតែចេះស្ដែងវាអត់ពិបាកដោយការគិតយើងទេបើសិនជាយើងគិតវានៅក្នុងន័យ positive ហើយន័យវិជ្ជមានយើងអាចនឹងធ្វើវាបានហើយទេ Kevin បាទបាទបាទនឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងរៀនអីក៏ដោយក៏យើងត្រូវអនុវត្តឲ្យច្រើនដែរដូច data section និង algorithm នេះខ្ញុំបានធ្វើវីដេអូមួយហើយដោយសារតែមានគ្នាយើង request ឲ្យខ្ញុំបង្ហាញអំពីរបៀបក្នុងការរៀន data section និង algorithm ហើយខ្ញុំបានផុសវាទៅក្នុង social media របស់ខ្ញុំទាំងអស់ហើយហើយខ្ញុំឃើញអឺប្រហែលជាគ្នាអត់មានចងល់អីទៀតទេព្រោះអត់មានឃើញសនុអីបច្ចៈបន្ថែមទៅក្នុងចំណុចទាំងអស់ហ្នឹងទេហើយខ្ញុំក៏មិនទៅចាំបាច់និយាយវាឡើងវិញដែរគ្នាអាចចូលទៅមើលវីដេអូដែលខ្ញុំបានធ្វើហ្នឹងទៅអឺថប់ខ្ញុំសុំកាត់ខ្លះហ្នឹងមួយតតតងតនឹង data structure និង algorithm ហ្នឹងដើម្បីរៀនបានខ្លាំងយើងអនុវត្តឲ្យច្រើនវាមិនខុសពីនៅពេលយើងរៀនទី12អញ្ចឹងយើងត្រូវធ្វើការយើងត្រូវធ្វើលំហាត់ឲ្យច្រើនដើម្បីឲ្យយើងបែកបែកហ្នឹងបែកមានន័យថាយើងយូរយូរទៅយើងឃើញលំហាត់ហ្នឹងយើងធ្វើបានអញ្ចឹងដើម្បីធ្វើលំហាត់ទាំងអស់ហ្នឹងបានជាសកលគឺគេមានបង្កើត platform ច្រើនថាដូច HackerRank Lead Code ឬក៏platform មួយចំនួនទៀតដែលជា challenge ឲ្យយើងដោះជា quest ដូចយើងលេង game អញ្ចឹងណាអញ្ចឹងអាហ្នឹងក៏ជាកន្លែងដែលយើងអាចអនុវត្តបានដែរអាហ្នឹងជាគន្លឹះក្នុងការរៀន data structure និង algorithm ហ្នឹងបាទអរគុណនឹងហើយដោយ Kevin បានបញ្ជាក់អញ្ចឹងតែខ្ញុំបានដាក់វានៅក្នុងប្រធានបទឬក៏ចំណុចចុងក្រោយតើតោងទៅនឹងlearning resource ចឹងណាចឹងចាំមើលទៅដល់ចំណុចក្រោយយើងបន្ថែមទៀតហើយដូចខ្ញុំបានបញ្ជាក់ចឹងខ្ញុំវីដេអូខ្ញុំបានធ្វើវីដេអូមួយហើយតាក់ទងទៅនឹង website ចំនួន5ដែលយើងអាច practice នៅការរៀន data structure និង algorithm បានគ្នាអាចចេះ check បន្ថែមបានហើយយើងក៏នឹងនិយាយដែរនៅក្នុងចំណុចចុងក្រោយនឹងហើយខ្ញុំគិតថាយើងបាននិយាយក្បោះក្បាយទៅតោងជាងចំណុចនេះហើយយើងមិនបាននិយាយបញ្យលឲ្យគ្នាយល់ទាំងអស់ទេគ្រាន់តែនិយាយជា tip
នឹងជាកំលឹះក្នុងការរៀននៅ data structure និង algorithm ហើយវាគឺជាផ្នែកមួយសំខាន់មែនទែនសម្រាប់យើងនៅពេលដែលយើងជួបនៅពេលយើងធ្វើការជា software engineer ក៏ដោយទៅលើផ្នែកអីក៏ដោយអ្នកខ្លះនៅពេលដែលខ្ញុំជជែកគ្នាយើងនៅពេលខ្ញុំជជែកជួបអ្នកដែលគាត់ជំនាញខាងផ្នែក mobile ជួបអ្នកផ្នែកផ្សេងៗពេលខ្លះគាត់អត់ដឹងទេថាគាត់កំពុងតែប្រើប្រាស់នៅ data structure និង algorithm ពេលដែលសួរទៅគាត់អត់ដឹងអីទេហើយអានេះជាចំណុចដែលខ្ញុំធ្លាប់ជួបដែរការខ្ញុំអាចថា 2-3 ឆ្នាំមុនចុះខ្ញុំអត់ដឹងតែខ្លួនឯងកំពុងតែប្រើវាទេតែជាក់ស្ដែងយើងបានប្រើវារាល់ថ្ងៃហើយគ្នាគួរតែស្វែងយល់បន្ថែមដែរព្រោះអីនៅពេលដែលយើងជួបនៅការងារដែលវាកាន់តែពិបាកគឺវាទាមទារឲ្យយើងមានចំណេះដឹងខាងផ្នែកហ្នឹងមែនទែនដើម្បីដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹងហើយនៅប្រហែលឆ្នាំចុងក្រោយនេះនៅពេលដែលខ្ញុំធ្វើការកាន់តែច្រើនទៅលើវិស័យហ្នឹងគឺខ្ញុំចាប់ផ្ដើមជួបនៅបញ្ហាពិបាកច្រើនដើម្បីដែលតម្រូវឲ្យខ្ញុំដោះស្រាយបញ្ហាទាំងអស់ហ្នឹងហើយដូចខ្ញុំបញ្ជាក់អញ្ចឹងនៅពេលដែលខ្ញុំអត់ទាន់បានពង្រឹងផ្នែកហ្នឹងគឺខ្ញុំអត់អាចរក solution ឲ្យគេបានភ្លាមភ្លាមទេខ្ញុំត្រូវចំណាយពេលច្រើនមែនទែនអូខេអរគុណយើងនឹងចូលប្រធានបទបន្ទាប់ទៀតយើងនឹងនិយាយអំពី basic នៃឬក៏មូលដ្ឋានគ្រឹះនៃ in out Kevin អាចជួយបញ្យល់ច្រិតនឹងបានទេខ្ញុំអត់ច្បាស់ចំណុចយ៉ាងណាប៉ុន្តែការនៅរៀនបណ្ដាលថា input ហើយនិង output វាអត់ខុសគ្នាពីគេហៅគេតែថាបើយើងគិតពីខាងផលិតផលដើមហើយនិងផលិតផលសម្រេចណាអាហ្នឹងហ្នឹងហើយអញ្ចឹងដំបូងយើងមានតែស្រូវទេដើម្បីបានផលិតផលសម្រេចគឺបាយអញ្ចឹងអញ្ចឹងនៅក្នុង program ហ្នឹងក៏វាដូចគ្នាដែរinput គឺយើងទទួលបានការ input ពី user ឬក៏ពីកន្លែងណាមួយហើយនៅពេលដែល output គឺយើងយករបស់ទាំងហ្នឹង generate វាឬក៏យើងវាឆ្លងកាត់អាការសរសេរ code របស់យើងហ្នឹង coding ដែលយើងចងវាទៅជា programming ទៅជា application អីណាមួយហ្នឹងហើយ output វាចេញមកវិញតាមពិតវាមាន process មួយនៅកតាទៀតគឺគេហៅថា process ហ្នឹងឯង input process output អញ្ចឹង process ហ្នឹងគឺជាកន្លែងដែលយើងត្រូវធ្វើចម្រាញ់អាអ្វីដែលបញ្ចូលមកហ្នឹងហ្នឹងគឺជាផ្នែកដែលយើងត្រូវធ្វើហ្នឹងឯងហើយ output គឺណាគេគឺ end user អ្នកប្រើប្រាស់ចុងក្រោយដែលគាត់នឹងយកអ្វីដែលយើងធ្វើហើយបង្ហាញទៅគាត់យល់គាត់អីហ្នឹងគឺជា output ចុងក្រោយហ្នឹងឯងបាទហ្នឹងហើយដូច Kevin បាននិយាយអញ្ចឹងគឺinput output ហ្នឹងគឺវាបែបហ្នឹងឯងហើយខ្ញុំគ្រាន់តែចង់បញ្យលបន្ថែមតកតងទៅនឹងការប្រើប្រាស់យើងរងថ្ងៃបើសិនជាយើងប្រើប្រាស់នៅ AI ChatGPT នៅពេលដែលយើងចង់ឲ្យ ChatGPT ឆ្លើយនៅសំណួររបស់យើងយើងប្រកាសជាសរសេរជាសរហើយយើងចុច submit ឲ្យ ChatGPT អញ្ចឹងអាហ្នឹងគេហៅ input យើងប្រាប់ទៅAI ChatGPT ថាយើងចង់បានអីហើយនៅពេលដែលវាធ្វើការ process ចប់ថាយើងចង់បានអីអញ្ចឹងហើយវានឹងឆ្លើយសំណួរដែលយើងសួរហ្នឹងចេញមកឲ្យយើងឃើញអញ្ចឹងអាចម្លើយដែលយើងឃើញហ្នឹងគឺគេហៅថា output ហ្នឹងហើយខ្ញុំគាត់ថាវាងាយស្រួលក្នុងការយល់មែនទែនបើខ្ញុំពន្យល់លក្ខណៈសាមញ្ញបែបហ្នឹង Kevin គាត់មិនដែរបាទហ្នឹងហើយងាយស្រួលយល់ហ្នឹងហើយហើយចំពោះបើយើងសរសេរ program វិញគឺដូចគ្នាអញ្ចឹងវាត្រូវការចំណុចទាំងពីរហ្នឹងទោះជាយើងរៀនភាសាអីក៏ដោយធ្វើ mobile ធ្វើ web ធ្វើអីគឺសុទ្ធតែមានទាំងអស់ in out ហ្នឹងនឹងហើយអញ្ចឹងដើម្បីជាចំណេះដឹងតិចដែលយើងត្រូវដឹងមុនពេលយើងចូលរៀនកុំឲ្យថាចូលអូចុះ input ហ្នឹងអីគេ output ហ្នឹងអីគេយ៉ាតវងប្រកាសជាអត់ដឹងហើយហើយពួកយើងអត់បានទៅតេស្តហើយយើងប្រើមកច្រើនមែនទែននៅពេលដែលយើងតេស្តរៀន program ត្រង់ពួកអីវាជាកន្លែងមួយដើម្បីឲ្យយើងដឹងអំពីការតេស្តរបស់យើងអញ្ចឹងណាដូចយើងចង់សរសេរតេស្តតើត្រូវ loop ក៏យើងត្រូវប្រើ system out អីដែរនៅក្នុង C ហើយនៅក្នុងភាសាSystem out ចុះ C out C print C++ C out អូខេភ្លេចអស់ហើយអធិស្ឋានផងអូខេអត់អីហ្នឹងហើយយើងប្រើជា front javascript អាចជា console.log អីចឹងទៅហើយវាដើរតួសំខាន់នៅពេលដែលយើងធ្វើការ debug ឬក៏
យើងធ្វើការតេស្តទៅលើប្រសិទ្ធនីមួយនីមួយហើយខ្ញុំជឿថាអ្នកដែលសរសេរកូដដែលមិនប្រើវាគឺកម្រមែនតើពួកអីវាជាផ្នែកមួយដ៏សំខាន់វាសាមញ្ញមែនតែយើងត្រូវមានចំណេះដឹងខាងយល់ពីវាដែរមិនអាច skip វាបាននេះហ្នឹងហើយចំណុចបន្ទាប់វាដូចជាសាមញ្ញទេយើងនិយាយអំពីចំណុចទាំងអស់ហ្នឹងតែសម្រាប់អ្នកដែលគាត់ចាប់ផ្ដើមខ្ញុំគាត់ថាគាត់គួរតែដឹងចំណុចបន្ទាប់គឺយើងនឹងនិយាយអំពី comment គេបានអាចជួយបង្ហាញតទៅ comment បាននេះដល់ពេលមកដល់ចំណុចនេះខ្ញុំដឹងថារណៈពងនិយាយពី technical ដល់ពេលយើងកំពុងសរសេរ code ហ្នឹងហើយហ្នឹងហើយអូខេ comment បើសិនជា comment នៅក្នុង coding អាហ្នឹងគឺដោយតនឹងយើង comment នៅខាងក្រៅចឹង comment មានន័យថាយើងបញ្ចេញមតិឬក៏យើងផ្ដល់មតិ note តុកណាមួយនៅកន្លែងហ្នឹងអញ្ចឹងប៉ុន្តែនៅក្នុង code comment ហ្នឹងគឺវាអត់ដំណើរការទេ code ដែលជា comment ហ្នឹងមានន័យថាគ្រាន់តែជាអ្វីដែលគេ note តុកនៅក្នុង code ហ្នឹងសម្រាប់ចងចាំទៅលើអីមួយជាភាសាមនុស្សយើងជាទូទៅនៅក្នុង code គឺដូចនៅទីលានសក្រាមអញ្ចឹងវាអត់មានពេលណាសុំត្រីឲ្យយើងដឹងថាស្អីគេដែលគេចង់និយាយស្អីគេឲ្យពិតប្រាកដទេអញ្ចឹងគេមានកន្លែងគេបង្កើតរបស់មួយគឺហៅថា comment ហ្នឹងដើម្បីទុក space ឲ្យយើងដាក់ជាភាសាមនុស្សលោកធម្មតាថាអូខេចំណុចនេះគឺមានធ្វើទៅលើបញ្ហាណាមួយអីអញ្ចឹងទៅ A B C D អញ្ចឹងទៅហ្នឹងអាហ្នឹងហើយម៉ាស៊ីនបកប្រែរបស់កូនហ្នឹងគឺវាអត់ដំណើរការកន្លែង comment ហ្នឹងទេអញ្ចឹងយើងអាច comment ទៅសេអីអីក៏បានដែរវាអត់មានប៉ះពាល់ដល់កូនអញ្ចឹងទេហ្នឹងហើយវាសាមញ្ញបែបហ្នឹងខ្ញុំបញ្ជាក់បន្តិចចុះតាមពិតបើសិនជាអ្នកសរសេរកូដរៀនធម្មតាហ្មងគាត់មិនសូវជាខ្វល់ខ្វាយទៅទៅនឹង comment ហ្នឹងទេព្រោះអីវាអត់យើងសរសេរក៏បានអត់ក៏បានវា optional ប៉ុន្តែបើយើងគិតជាការធ្វើការជា team comment វាសំខាន់មែនទេយើងមានសរសេរកូដហើយគឺយើងទុកកូដនឹងចោលឡើងមក maintenance នេះ project យើងនៅពេលដែលយើងធ្វើ comment គឺដើរតួសំខាន់មែនទេព្រោះយើងមិនធ្វើផ្នែកនឹងហើយនៅពេលមានបញ្ហាយើងមកដោះស្រាយទៀតទេតែយើងអត់ដឹងមុនទេប៉ុន្តែបើសិនជា team នឹងគាត់បានរៀបចំនៅ structure ត្រឹមត្រូវគាត់មាន rule របស់គាត់អញ្ចឹងគឺទៀមទាឲ្យអ្នកដែលសរសេរនឹងគឺត្រូវការ comment នៅគ្រប់ចំណុចដែលវាចំណុចសំខាន់ដែលគាត់គួរតែប្រាប់គេថាតើនៅក្នុង block code របស់គាត់នឹងគាត់ធ្វើអីគេអញ្ចឹងគាត់ត្រូវ comment បញ្ជាក់គេដើម្បីឲ្យអ្នកដែលគាត់គាត់មកធ្វើផ្នែកហ្នឹងគាត់យល់ដោយការអាន comment ហ្នឹងมันចាំបាច់ read code ពីដើមដល់ចប់ទេអញ្ចឹងចំណុចនេះសំខាន់មែនទែននៅពេលដែលយើងធ្វើការហើយបើសិនជាយើងរៀនប្រកបជាខ្ញុំដូចខ្ញុំការខ្ញុំនៅរៀនអញ្ចឹងអត់សូវជាខ្វល់ខ្វាយពីវាទេហើយការដែលយើងអនុវត្តក៏យើងមិនសូវជាអនុវត្តវាច្រើនដែរខ្ញុំនិយាយទៅពេលដែលសរសេរការនៅរៀនអត់ដែរសរសេរ comment សោះហ្មងតែដល់ពេលយើងមកធ្វើការយើងអត់ត្រឡប់សរសេរ comment យើងអត់មកធ្វើការយើងអត់ត្រឡប់សរសេរដែរព្រោះយើងអត់ត្រឡប់ទាំងពេលនៅរៀនហ្នឹងអញ្ចឹងទៅវាអា bad practice របស់យើងហ្នឹងអាសកម្មភាពដែលយើងរៀនហ្នឹងវាអត់ល្អយើងមកធ្វើការក៏វាអត់ល្អដែរអញ្ចឹងខ្ញុំចង់ឲ្យគ្នាយើងរៀនប្រើប្រាស់ comment ហ្នឹងតាំងពីយើងនៅរៀនដើម្បីវាជាទម្លាប់ឲ្យយើងនៅពេលដែលយើងមកធ្វើការវាមានទម្លាប់ល្អដូចគ្នាអូខេហ្នឹងហើយអាហ្នឹងជាអ្វីដែលខ្ញុំចង់និយាយខ្ញុំចង់និយាយឲ្យលំអិតតែម្ដងតាំងពេលដែលយើងនៅរៀនគួរតែមានទម្លាប់ល្អតទៅចំណុចទាំងអស់ហ្នឹងដើម្បីមកធ្វើការយើងអាចនឹងមានភាពប្រសើរឡើងកុំឲ្យឆ្លងកាត់ឬក៏ធ្វើអាទម្លាប់មិនល្អដូចខ្ញុំអញ្ចឹងណាអូខេគេបានមានអីបន្ថែមទៅក្នុងចំណុចហ្នឹងឯងខ្ញុំតើមានបន្ថែមអត់មានអីបន្ថែមទៀតទេតែនៅកន្លែងធ្វើការ Kevin មានប្រើប្រាស់ comment អីបានមានជាច្បាប់ក្នុងការប្រើទេនៅក្នុង team ឬក៏អត់មានទេយ៉ាងអាច comment បានបើសិនជា code នឹង complicate ខ្លាំងណាស់ code នឹងស្មុគស្មាញខ្លាំងអាហ្នឹងយើងគួរតែ comment បើសិនជាវាអត់សូវទេពីច្រើនយើងអត់សូវ comment ឯសារវាមានអារម្មណ៍ថាវាខូចភាពស្អាតរបស់ code ដែរណាហ្នឹងហើយពួកអីតាមធម្មតាបើយើង developer យើងចេះអាន code ដែរតែក្នុងករណីដែលវា complicate ខ្លាំងអាហ្នឹងយើងត្រូវការ comment ជួយអូខេតែចេះស្អាញ់បើត្រឡប់បើខ្ញុំមើលបទពិសោធន៍របស់មេខ្ញុំដែលជិះការ៉េគាត់នេះគាត់ទៅសេះគឺគាត់តែងតែមាន to do list របស់គាត់ហ្មងអញ្ចឹងនៅក្នុង file មួយហ្នឹងគាត់តែធ្វើខ្លះគាត់និយាយគាត់ទៅសេះ to do list មកហើយគាត់នៅពេលដែលគាត់ទៅសេះគឺគាត់ទៅធ្វើទៅតាម to do list របស់គាត់មួយមួយហ្នឹងហ្មងអញ្ចឹងខ្ញុំមើលទៅគឺការទៅសេះរបស់គាត់គឺច្បាស់មែនតើមានពីលើដល់ក្រោមហ្មងគាត់មាន plan មុនណាបាទបាទ
ចា៎នេះជាអ្វីដែលខ្ញុំចង់ចែករំលែកដែរខ្ញុំឃើញចំណុចល្អរបស់គេខ្ញុំចង់ឲ្យគ្នាយើងដឹងដែរដើម្បីយ៉ាគ្នាយើងអាចមានជាគាត់ថាវាល្អអាចយកទៅប្រើប្រាស់ទៅបើអត់ទេអាចនឹង ignore វាចោលទៅអូខេយើងចូលចំណុចបន្ទាប់ហើយខ្ញុំនិយាយពួកខ្ញុំនិយាយចំណុចនេះវាដូចជាទៅសម្រាយអំពីមេរៀនដែលយើងត្រូវរៀនក្នុងការសរសេរកូដអញ្ចឹងហើយដោយខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំមិនពួកខ្ញុំមិនបរៀនទេគ្រាន់តែនិយាយអំពីចំណុចនឹងតិចតិចទៅហើយប្រាប់ពីកលិះនៃការរៀនហើយនឹងបទពិសោធន៍នៅពេលយើងមកធ្វើការអូខេហើយយើងអាចទៅ search បន្ថែមបានហើយចំណុចបន្ទាប់យើងនិយាយពី debug Kevin អាចជួយប្រាប់ពីចំណុចនេះបានទេ debug អូខេdebug មានន័យថាសត្វល្អិតសត្វល្អិតបើស្អីយើងក្នុង programming របស់យើងវាអាសត្វល្អិតនៅក្នុង programming ហ្នឹងឯង dd វាថាដូចភាសា derive មានន័យថាយើងសម្រាយចេញមកវិញអញ្ចឹង debug ហ្នឹងមានន័យថាគឺយើងចូលទៅស្វែងរកអាមេរោគឬក៏អាគេហៅ trouble maker អ្នកដែលបង្កបញ្ហាថាហេតុអីមិនកូដយើងវាអត់ដាហេតុអីវាក្រាស់នៅកន្លែងហ្នឹងឬក៏អីចឹងអញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវចេះ debug ដែរសម្រាប់បាត់ផ្សោតទៅលើ C++ អីអាហ្នឹងខ្ញុំអត់ធ្លាប់ debug ទេបើនៅក្នុង Java ឥឡូវឧទាហរណ៍យើងទៅសេនៅក្នុង IDE ដែលបច្ចុប្បន្នគឺវាទំនើបច្រើនអញ្ចឹងវាអនុញ្ញាតឲ្យយើង debug កន្លែងហ្នឹងបាន debug មានន័យថាយើង run វាខុសពី run យើងចុចប៊ូតុង play debug វាមានតែប៊ូតុងរូបចៃអញ្ចឹងទៅហើយយើងអាចដាក់ break point នៅកន្លែងណាមួយដើម្បី set ថាពេលដែលយើង test ទៅ code យើង run ដល់កន្លែងហ្នឹងយើងឈប់មើលវាសិនថាតើវាមានរឿងអីកើតឡើងនៅកន្លែងហ្នឹងហើយនឹងយើងផ្ទៀងមើលកូដពីខាងលើមកវិញថាតើកូដយើងខាងលើហ្នឹងផ្ដល់ result មកឲ្យត្រូវអត់អាហ្នឹងវាយើងរៀនអនុគមឧទាហរណ៍ថាយើងធ្វើអនុគមពីស្អីគេរ limit រ asymptote រអីហ្នឹងខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នានៅចាំអាអនុគមហ្នឹងទី12ដែរអត់ទេណានៅពេលយើងរ result អីចឹងទៅដល់ពេលមិត្តភ័ក្តិយើងម្នាក់ទៀតឃើញ result ផ្សេងគ្នាហើយគ្រូឃើញ result ផ្សេងទៀតយើងចាប់ដាក់ debug ហើយ debug ហ្នឹងគឺយើងscan ពីក្រោមទៅលើវិញហ្នឹងស្រាប់តែយើងទៅដល់កន្លែងរលីមីតរអីចឹងទៅយើងឃើញថាយើងច្រឡំសញ្ញាបូកមួយសញ្ញាដកហើយធ្វើឲ្យវាខុសតាំងពីហ្នឹងមករហូតដល់គូខ្សែកោងដែលជាចំណុចចុងក្រោយរបស់យើងអញ្ចឹង debug ដូចគ្នាដែរយើងបកទៅកន្លែងចំណុច input output មិញណាយើង input យើងចង់បានលទ្ធផល output មកវិញដូចគ្នាដែរនៅពេលយើងទៅសេកូដពីលើចុះក្រោមគឺកោបំណងរបស់ programmer ឬក៏អ្នកសេកូដហ្នឹងចុងក្រោយបំផុតគឺចង់បាន output ហើយ output ហ្នឹងគឺត្រឹមត្រូវទៀតប៉ុន្តែជាក់ស្ដែងវាខុសឬក៏វាក្រាស់វាដួល program យើងវាដួលឬក៏ខូចនៅកន្លែងណាមួយអញ្ចឹងយើងត្រូវ debug កន្លែងហ្នឹងមើល debug ហ្នឹងគឺការផ្ទៀងកូដឡើងវិញរបស់យើងហ្នឹងដើម្បីដឹងថាយើងខុសនៅកន្លែងណាអីចឹងទៅអញ្ចឹងយើងអាចប្រើ IDE ឬក៏ plugin ជំនួយដើម្បី debug មើលទាំងអស់ហ្នឹងបានហើយខ្ញុំមិនអាចនិយាយថាយើងប្រើ tool មួយណាឬអីមួយណាហ្នឹងវាស្ថិតទៅលើភាសាដែលយើងប្រើហើយនឹង IDE ដែលយើងប្រើជាក់ស្ដែងតែហ្នឹងតែនេះគឺខ្ញុំនិយាយក្នុងន័យទូទៅដែរ debug ហ្នឹងគឺមានអត្ថន័យថាម៉េចអូខេអរគុណអូខេក្បោះក្បាយទៀតហើយហ្នឹងហើយKevin គាត់បានបញ្យល់ឡើងក្បោះក្បាយហ្មងហើយខ្ញុំដូចជាអត់ចង់បន្ថែមទេប៉ុន្តែបន្ថែមបន្តិចចុះyeah but ដូចខ្ញុំបញ្ជាក់អញ្ចឹងបើយើងមើលតែចំណុចពាក្យតែមួយម៉ាត់debug វាសាមញ្ញទេហើយបើយើងនៅរៀនក៏យើងអត់សូវខ្វល់ពីចំណុចហ្នឹងដែរវាស្រួលយល់ពេកប៉ុន្តែនៅពេលដែលយើងមកធ្វើការ debug ហ្នឹងក៏វាជា process មួយដែរ process មួយនៅក្នុងការ develop នៅ software របស់យើងនៅពេលដែលយើងមាន feedback ទាក់ទងទៅនឹង defect error ពី customer មកគឺជំហានដំបូងដែលយើងត្រូវធ្វើហ្នឹងមិនដឹងបញ្ហាហ្នឹងហ្មងឯងគឺយើងត្រូវចេះរបៀបក្នុងការ debug ហើយ debug នេះដែរគឺមានទៅតាម project របស់យើងទៅតាមការ config របស់ project របស់យើងថាតើយើងចង់រកបញ្ហាមួយហ្នឹងតើយើងគួរ debug មិនហើយវាមាន2ប្រភេទទៀតមាន debug នៅក្នុង front end និង debug នៅក្នុង back end ហើយចំពោះការ debug នៅ front end ខ្ញុំឃើញ browser Chrome គឺស្រួល debug មែនទែនគឺមាន function Kevin ខ្ញុំគិតថាប្រហែលជាធ្លាប់ប្រើដែរ
hay yeah dương pe dương chọn đăng pe chuẩn nam mũi dương chạm bạch từ sơ sơ câu thế dương còn ta click function để browser chrome của bạn bật mà nâng dương ai nâng nghi số nâng cao debug maintain anh nói chỉnh front end hay chỉnh back end nên dương thử debug vì bộ phận tách dương thử system out chẩn bởi nơi không chào vả hay nhưng mà cho bạn thân nơi không phải sao xem cái debug mới tế phù cả nhóm thuốc cá chỉ mỗi Java ra chẳng nhóm ai dạy bán thà nơi không Java cứ chỉ ai phải system out được có min library same same tiết để dân ai phải chỉ nội bán hay nên phải để dân debug cứ viết đầm rỡ ở dưới miếng bọt bị sao nơi không cần debug đại tự dân che họ play từ họ à bàn nhà nâng bàn lươn chứ được Kevin chỉ dân cứ debug nên cứ chọn họ à virus để min nơi không system dân để dân ắt ắt đồng bằng tốt á bộ system nó phải dân từ say hết cứ dân và có chỉ muốn nâng dân release từ đo production our user pra dân và có chỉ cái đấy tha product của dân cứ clean cứ quality thế còn tại vì ai miễn chỉ nói mỗi đại user có phải cho importer rồi có phải phải tới vì copy đồng bằng tốt bao dân chẳng tới vì và có chỉ bạc rồi có defect nâng màu chẳng nằm bay đo sẽ bao nhiêu hai nâng bán dân từ họ check debug nằm bay từ họ mua là hai này bao nhiêu hai nâng hãy dương ai nếu bây giờ họ khơi hãy dương ai trên chưa solution là mới đó sẽ bao nhiêu hai nâng từ nâng ấy anh ấy chỉ biết nơi không cá thôi cá được gọi chỉ percent mua đá hay nhưng mà trong chạy này vẫn nâng ok khi bên mình này bật thêm thì đấy trở lại những nhóm on mình này bật thêm đấy nâng ấy chẳng những cho chuyện này bật toàn món đó sẽ tập về lý dương khai mệnh tên đấy nhưng mà đang thấy dương ai bật chọc nơi chuyện này bây giờ tự ngọt ba nào thế rồi có dương ai lưu mà mong tích nhưng cái thấy ai bật chọc bạn ở đây ok ở đây chẳng dương nâng ấy cắt cắt đấy nè nè cho nên bắt đầu dùng GMP best practice Kevin ai chui bây giờ cho nó như bạn ấy ok best practice năng việt đại tông thật năng bản thân dân dân chát ai chui riêng cổ đá năng dân ai chấp đam cho mọi best practice tạm đoạn tại bản thân dân dân ở thế dân trên đại ngày thà slowly learn nhóm có chỉ slowly learner đại nhóm trên đại đại riêng chưa tình chấn tranh tập vốn dân ở tiêm tiệt bè practice năng thể dân thường mới ở tranh result. Tại nơi bè tranh result hái dân miền pê rồi có dân à cài đầm rồi năng lang vĩnh dân cài đầm rồi hay nơi bè dân cài đầm rồi dân cho nằm tốt đá thà nơi bè dân thực sự bài nắng rồi có dân phơi bài nắng vì phơi dân cắt lớn hai process dân lo chừng muốn dân chọn chạm mà năng tốt mùi rồi có dân và dân tốt chất thà năng chỉ bè practice thế dân thực sự hay riêng tệ tông tận năng ưu thảo design pattern project structure code refact code reuse ai chẳng xem xem tệ tông tận năng là bây giờ pra code bao giờ tận on năng làm mình năng ấy hay đầm bay ba là best practice năng mà cứ tệ tông to tại giang phơi chán giang hoạt động chán hay giang miền bắc bị sao chán giang đăng tham best practice năng ấy ai kể ấy chứ năng bình nhóm ưu tiên ho lang vĩnh tạ tông tên năng cà phê cây tạ đại cho và xin thì dân khi ao dân cà phê cây giờ lời năng dân có chế đám đồng đại cổ thơ mấy ai tập ban cây năng này chẳng phải tập về hai rút riêng cây năng máu dân có chế khơi có ba đại cổ còn mà anh chân màu liệt tên này tên đó hay à dân trẻ đồng mất thơ ơi là cây năng chuộp mơ tới chân màu cây bằng tái dân mơ à chơi là dân phơ thân âm phơ nhầm tăng thả năng khai thân âm được ấy phơ à việc chọn ai cái năng viên móm dân trẻ phơi ở tập bàn thôi tại đây pe chọn cắt pe vỉ chọn cắt cà cài một thứ bộ bèo đó cho nó món thơi ai cái năng cần là sàn đào pe yếu cái lên đừng para để cố không kia còn là thơi các bà chơi năng thơi mất sâu ở vị châu còn lại khnía cần là sàn chừng muốn đối khnía đấy câu đồng bài dân chiên đào bè practice cứ vì chọn cắt cà xe năng này hãy cùng đại gia bị bè practice năng dân chỉ riêng để thắc lại khai cả sẽ cầu tháo ớt sát để dân thấy cái án ớt dơ ơ rư gò vì thờ dân mình là hay xếp ít tìm khăn ông ca và hai nhà cốt bỏ dân năng rư gò sẽ cầu dân chanh máu hay dân rung chăm tập bè bạc thí có vì ớt khá tài chân sốc chất tập bốn thư mất ớt bàn vừa dần vốn sân tập xây ớt chất hay vừa tỏ máu dân phô khai tập bè bạc thí mẹ thà bè bạc thí năng ớt sầm khăn bè bạc thí năng cư sầm khăn tế gọi là thà anh năng cư vì chlong cắt ca ăn vọt chán dù dù tới dân năng chè năng này bà ớt cùng ok, bạn quá khó bài mình tên.
ចេះលើកឧទាហរណ៍មកបញ្យលបញ្ជាក់បន្ថែមទៀតបាទអូខេខ្ញុំគិតថាខ្ញុំអត់ចាំបាច់បន្ថែមអីទៀតទេព្រោះ Kevin ក៏បានបញ្យលច្រើនហើយហើយយើងចូលចំណុចបន្ទាប់មកទៅអពុពេលវេលាយើងក៏កាន់តែខាច់ដែរអាចនិយាយអំពី learning resolve បាននេះអូខេអានឹងអត់អីត្រឡប់ទៅឆ្នាំទី1ទី2វិញខ្ញុំអត់សូវជាមានអ៊ីនធឺណិតទេខ្ញុំគិតថាអូខេយ៉ាងទៀតយើងដឹងថាអូបណ្ណាល័យគឺជាប្រភពនៃការរៀនប៉ុន្តែជាក់ស្ដែងបច្ចុប្បន្នខ្ញុំគិតថាអ៊ីនធឺណិតច្រើនជាងហ្នឹងហើយហើយខ្ញុំជឿថាគ្នាយើងច្រើនតែឆ្នាំទី1ទី2គាត់អត់តន់ខ្លាំងអង់គ្លេសហ្នឹងឯងអត់តន់ដឹងពីរបៀបអានទេអញ្ចឹងបើយើងអត់តន់ចេះអាហ្នឹងយើងក្នុង Google Chrome វាមាន Google Extension ដែលសម្រាប់ឲ្យយើងចុចទៅបកប្រែទៅលើពាក្យពួកមួយហ្នឹងហ្មងហើយយើងការអានអង់គ្លេសរបស់យើងយើងត្រូវរៀនកាត់ន័យយល់យើងអត់ចាំបាច់យល់ទាំងអស់ហើយហើយការចាប់ផ្ដើមដំបូងនៃការរៀនដោយការស្រាវជ្រាវហ្នឹងខ្ញុំ recommend ថាយើងបាច់តន់ទៅអាន document ទេប៉ុន្តែបើយើងខ្លាំងហើយយើងប៉ាកែយើងអាចទៅរៀនពី document ប៉ុន្តែបើយើងអត់ទេអាហ្នឹងយើងទៅមើល YouTube មួយព្រោះ YouTube វាជាអីដែលយើងអាចមើលហើយយើងអាចអនុវត្តតាមបានមានគេប្រាប់គេអីទោះបីយើងមិនសូវយល់អង់គ្លេសក៏ដោយយើងអាចធ្វើទៅនៅពេលដែលយើងធ្វើដល់ចំណុចខ្លាំងណាធ្វើតាមគេទៅវាឆ្កឹះគូក្បាលយើងមកហើយអូអានេះអញ្ចឹងហ៎អូអីអញ្ចឹងហ៎បើសិនយើងគាត់មើលហើយអាហ្នឹងគាត់ជាងួយដេកហើយអញ្ចឹងយើងមើលធ្វើតាមវាធ្វើឲ្យយើងយល់ហើយបន្ទាប់មកយើងយល់អាហ្នឹងហើយបើសិនយើងចង់បែកឲ្យខ្លាំងឬក៏អីយ៉ាងទៀតយើងទៅមើល document ហើយ document គឺឯកសារហ្នឹងឯកសារដែលសំខាន់ល្អជាងគេហ្នឹងគឺអត់មានអីក្រៅពី official website របស់គេ website ផ្លូវការរបស់គេឧទាហរណ៍បើយើងចង់រៀន C++ យើងទៅរក website ផ្លូវការរបស់ C++ យកមករៀនអញ្ចឹងមកបើស្អីយើងចង់រៀន Java យើងទៅរក Java អញ្ចឹងមកតែជាក់ស្ដែងឯកសារ Java មើលនៅក្នុងរបស់ Oracle ហ្នឹងពិបាកមើលហើយបន្តែវាមាន website ផ្សេងទៀតឧទាហរណ៍ដូចស្អីគេ Get2Get ឬក៏ស្អីគេ Java T-Point ឬអីផ្សេងទៀតអីមិនចឹងទៅអញ្ចឹងទៅហើយយើងទៅមើលទៅប៉ុន្តែដូចខ្ញុំនិយាយចឹងបើសិនយើង junior ឬក៏យើង beginner ដែរខ្ញុំ recommend ឲ្យមើល YouTube ព្រោះអាហ្នឹងវាជាអីដែលយើងឃើញនៅភ្នែកហើយយើងងាយអនុវត្តតាមហើយបន្ទាប់មកយើង expert យើងមើលចាប់ផ្ដើមចេះមើល Google មើល document យើង expert កាន់តែខ្លាំងទៀតយើងចាប់ផ្ដើមអានសៀវភៅតែនិយាយដល់ចំណុចអានសៀវភៅ lain នេះខ្ញុំខ្លួនឯងគឺខ្ញុំមិនទាន់អានសៀវភៅកូដចប់បានមួយក្បាលដែរចឹងអាបើយើងមើលតែ YouTube ហើយនឹងមើល document ទៅហើយយើងធ្វើបានអាហ្នឹងគឺល្អហ្នឹងហើយអូខេអូខេខ្ញុំសូមកាត់មួយទៀតតែតាក់ទងទៅនឹងរៀនមើល YouTube ក៏ចឹងដែរបើសិនអ្នកទាំងអស់គ្នាអត់ចង់ខាត់ពេឬក៏គេថា cost YouTube អត់ដូច Udemy ឬក៏ចង់ទៅទិញ Udemy អីចឹងខ្ញុំគេថាមិនចាំបាច់ទេមើល YouTube ឲ្យអស់សិនហើយដើម្បីបានអា resource ពេញហ្មងយើងអាច wide cross costបាទ C++ crash course អញ្ចឹងទៅគេនឹងបរៀនយើងមក course ហ្នឹងដល់ចប់ហ្មងហើយវាមានត្រាវលា1ម៉ោងអញ្ចឹងទៅបើយើងមើលដល់ម៉ោងណាអញ្ចឹងទៅយើងអាច copy current time ហ្នឹងຕົកទៅថ្ងៃក្រោយយើងមើលតឬក៏អញ្ចឹងទៅយើងអនុវត្តតាមរហូតអញ្ចឹងទៅហើយមិនបាច់តាន់ហាំងដំបងត្រូវចូលទិសស្ដីទេមិនបាច់អាហ្នឹងក៏បានដែរយើងអនុវត្តយកហ្មងអនុវត្តមកតោះមកបានគេនិយាយដល់ចំណុចណាដែលរៀងពិបាកយើងទៅរកអាចំណុចហ្នឹងឲ្យវា detail ខ្លួនឯងមកអាហ្នឹងគឺបានហើយហើយ resource តាក់ទងនឹងសភៅតាក់ទងនឹង online course តាក់ទងនឹង practice website ឬក៏អីអ្នកទាំងអស់គ្នាអាច comment សួរឬក៏អីចឹងទៅហើយចាំរតនៈគាត់ reply ព្រោះខ្ញុំជឿថារតនៈគាត់ support resource ហ្នឹងដែរអូខេអរគុណច្រើនអូខេនឹងឲ្យខ្ញុំសូមបន្ថែមតិចចុះហើយតើតោងទៅនឹង learning resource នេះបើសិនជាខ្ញុំគាត់ថាបរិຫານញំពីបទពិសោធន៍ដែលខ្ញុំធ្លាប់ឃើញណាព្រោះខ្ញុំបានធ្លាប់ទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងបានជិត2ឆ្នាំដែរខ្ញុំឃើញភាសាជនជាតិកូរ៉េគាត់ជួយចិត្តអានសៀវភៅមែនទែនខ្ញុំមិនដឹងថាតើមូលហេតុអីណាព្រោះយើងក៏ទៅonline យើងរៀនតាម online វាស្រួលជាងប៉ុន្តែខ្ញុំអត់ដឹងថាហេតុអីហើយបើយើងនិយាយថាហេតុពួកគាត់អត់មាន internet ដើម្បីរៀនក៏មិនសមដែរព្រោះប្រទេសគាត់ជឿនលឿនប៉ុន្តែគាត់ពួកគាត់បែរជាដូចខ្ញុំឃើញអ្នកនៅចិត្តខ្ញុំគាត់រៀន IELTS គាត់កាន់ទៅភៅរៀនគួយមើលហ្មងហើយវាធ្វើឲ្យខ្ញុំប្លែកមែនទែននៅពេលខ្ញុំឃើញសកម្មភាពបែបហ្នឹងហើយខ្ញុំឃើញមិត្តភក្តិខ្ញុំជាជនជាតិកូរ៉េហ្នឹងគាត់ចង់រៀន accounting គាត់ទៅ
យកទិញសភៅ accounting មកមើលហ្មងគាត់ធ្វើ project account ណាដល់ពេលគាត់ថាគាត់ចង់រៀនចំណេះដឹងអា account ហ្នឹងបន្ថែមគាត់ទិញសភៅ account ហ្នឹងមកមើលហើយ what វាធ្វើឲ្យខ្ញុំកាំងហ្មងថា wow មិនបានជួយជ័យកូរ៉េគាត់នៅតែអានសភៅហើយគាត់ internet គាត់ឡើង speed ឡើងលឿនក៏មិនមើលតាម internet អាហ្នឹងជាអ្វីដែលខ្ញុំកាំងហើយខ្ញុំគាត់ថាគ្នាយើងបើសិនជាអាចគួរតែព្យាយាមតែដូចថា resolve យើងសភៅក៏មិនសូវជាមានសរសេរជាភាសាខ្មែរដែរអញ្ចឹងមានតែជាភាសាអង់គ្លេសអញ្ចឹងបើសិនជាយើងចង់មើលសភៅក៏យើងត្រូវទីមទីនៅចំណេះដឹងអំពីភាសាអង់គ្លេសនេះច្រើនដែរអូខេខ្ញុំសុំកាត់កន្លែងហ្នឹងតិចបាទកន្លែងហ្នឹងបើសិនយើងនិយាយពីប្រទេសអភិវឌ្ឍន៍ហើយនឹងជឿនលឿនគេប្រកាសជាជ្រើសរើសសភៅឯងពោះទម្លាប់នៃការអានរបស់គេគឺវាដោះមកតាំងពីដើមមកច្រើនហើយហើយមួយទៀតដើម្បីដល់ level ដូចថាយើងចង់បានអាហ្នឹងជាផ្លូវការឲ្យ professional អាហ្នឹងការអានសភៅគឺល្អមែនទែនគឺគេឲ្យយើងអានសភៅពួកវា detail ឲ្យលម្អិតជាងការដែលយើងទៅមើល YouTube ឬក៏គេធ្វើ content មកឬអីហ្នឹងគឺគេឆ្កឹះយកតែកន្លែងចំណុចដែលគួរឲ្យចាប់អារម្មណ៍ហើយនឹងល្អល្អទេបើយើងអានសភៅគឺយើងទទួលបាន detail តែខ្ញុំគាត់ថានៅពេលយើងដល់ចំណុចហ្នឹងគឺមានន័យថាយើងចង់បានកម្រិតមួយដែល standard ហើយ professional ហើយជាស្ដែងបើសិនជា beginner ឬអីខ្ញុំគាត់ថាបើអានសភៅគឺប្រកបជាងួយដែរហ្នឹងការកាត់របស់ខ្ញុំណាបាទខ្ញុំគាត់ចឹងបាទខ្ញុំគាត់ថាបើសិនជាគាត់មើល YouTube ឬក៏អីចឹងអាហ្នឹងគាត់អាចនឹងយល់ច្រើនជាងវ័យរបៀបខ្មែរយើងគឺគាត់នៅការគេហៅថាពន្យល់ពីស្ដាំទៅឆ្វេងលើក្រោម A B C D ឲ្យរៀង detail បន្តិចទៅអាចរៀងយល់គ្នាបានខ្លាំងហ្នឹងហ្នឹងហើយអូខេខ្ញុំយល់ស្របដែរដោយសារតែយើងអត់មានដងពីការរៀននៅថ្នាក់ក្រោមមកក្នុងការអានអញ្ចឹងណាចឹងបើយើងឲ្យរៀនអីមួយយើងតែអានទាំងស្រុងចឹងវាពិបាកដែរយើងអត់ទម្លាប់ពីអាចនឹងងុយគេឬក៏ឆាប់ធុញអញ្ចឹងទៅចឹងបើសិនជាគ្នាយើងយកចូលចិត្តអានអាចរកសភៅអានទៅប៉ុន្តែបើសិនយើងអត់សូវជាចូលចិត្តអានទេយើងអាចមើលវីដេអូអនឡាញហើយអ្វីដែលល្អបំផុតបាច់តន់ច្នៃលុយក្នុងការទៅរៀនទេខ្ញុំឃើញមានវីដេអូដែលគេបរៀនក្នុងការយកលុយច្រើនមែនទែនប៉ុន្តែខ្ញុំបើសិនជាគ្នាយើងមានលុយគ្នាយើងអាចទិញខុសនឹងរៀនទៅប៉ុន្តែបើសិនជាគ្នាអត់តមានថវិកាព្រោះខ្ញុំដឹងថាគ្នាយើងជាសិស្សគ្នាប្រកបជាមិនតន់មានចំណូលទេហើយក៏យើងមិនអាចទៅទាមទារពីអ្នកទេមកទិញខុសគ្រប់មុខដែលយើងចង់រៀននឹងដែរអញ្ចឹងយើងអាចព្យាយាមសាក research នៅក្នុង internet ហៅខុសណាដែលផ្ដល់ឲ្យយើងដោយឥតគិតថ្លៃឬក៏យើងអាចមើលតាម YouTube ដោយ Kevin បាននិយាយអញ្ចឹងឬក៏មួយទៀតយើងអាចព្យាយាមរៀនប្រើនៅ AI ជាច្រើនមែនទែនដែលគេមាន free វាក៏ yeah AI អូយើងអាចបាននិយាយតន់និយាយដល់ AI អញ្ចឹង AI នេះក៏វាដើរតួសំខាន់មែនទែននៅក្នុងសម័យនេះសម្រាប់អ្នកដែលគាត់ចាប់ផ្ដើមរៀននៅភាសា code យើងអាចប្រើ AI ជាជំនួយដ៏សំខាន់ហើយគឺយើងត្រូវតែរៀនប្រើ AI ឲ្យហើយព្រោះនៅសម័យបន្ទាប់ទៀតខ្ញុំដឹងថានៅឆ្នាំបន្ទាប់ទៀត AI វាដើរតួសំខាន់មែនទែនក្នុងការជួយយើងក្នុងការធ្វើការងារយើងឲ្យលឿនហើយ challenge មែនទែនហ្នឹងហើយហើយយើងអាចខ្ញុំមិញនិយាយបានតទៅទៅនឹងចំណុច1សភៅចំណុចទី2 online course ហើយចំណុចទី3យើងអាច practice រៀនអនុវត្តដោយខ្លួនឯងដូច Kevin បានបញ្ជាក់អញ្ចឹងការពីដើមយើងនិយាយពី data structure និង algorithm គឺយើងអាចប្រើ website LeetCode HackerRank ឬក៏ CodeWorld ដើម្បីរៀនឬក៏អនុវត្តបន្ថែមទៀតទៅតងចំណេះដឹងនៃការសរសេរ code របស់យើងហើយ Kevin មានអីចង់បញ្ជាក់បន្ថែមទៀតទេអត់មានអីទេហ្នឹងចំណុចហ្នឹងគឺអស់អស់ link តែម្ដងឯងណាអត់ត្រឹមនឹងសិនអូខេយើងបាននិយាយច្រើនហើយតាំងពីចំណុចទី1រហូតដល់ចំណុចទី10ហើយខ្ញុំគិតថាវាជាចំណុចដែលយើងត្រូវដឹងនៅពេលដែលយើងទៅសរសេរកូដឬក៏យើងរៀនកូដហើយអ្វីដែលយើងបង្ហាញគ្នាយើងហ្នឹងគឺគ្រាន់តែជាចំណុចហើយនឹងបទពិសោធន៍ដែលយើងធ្លាប់ជួបនឹងជា tip ក្នុងការរៀនដើម្បីឲ្យបានទទួលបានលទ្ធផលអញ្ចឹងណាហើយចំណុចបន្ទាប់យើងនឹងឲ្យ Kevin ជួយចែករំលែកនូវបទពិសោធន៍នៅពេលដែលគាត់ចាប់ផ្ដើមរៀននៅមូលដ្ឋានគឺនៃការសរសេរកូដនេះ
ខ្ញុំដូចជាអត់មានអីចែកចម្លែកក្រៅពីនិយាយថាយើងអនុវត្តឲ្យបានច្រើនដូចភាសាអង់គ្លេសថា practice make perfect មានន័យថាតើកាលណាយើងកាន់តែអនុវត្តពេលកាន់តែធ្វើឲ្យយើងកាន់តែប្រសើរឡើងហើយធ្វើឲ្យយើងកាន់តែមានភាព perfectionist នៅក្នុងខ្លួនយើងបាទរំលឹកទៅការរៀនរបស់ខ្ញុំវិញដោយសារតែជំនាន់ខ្ញុំអត់ស្គាល់អីផ្សេងទៀតទេឧទាហរណ៍គ្រូរៀន C គឺខ្ញុំដឹងតែសរសេរ C នឹងរហូតហ្មងចង់បានអីគឺខ្ញុំសរសេរចេញទៅពី C ហ្នឹងតែអញ្ចឹងខ្ញុំអត់បែកតាណាទេដោយសារខ្ញុំអត់ស្គាល់ភាសាផ្សេងវាអាចជាគុណវិបត្តិហើយក៏ជាគុណសម្បត្តិដែរអញ្ចឹងខ្ញុំនៅសង្ងំតែក្នុងភាសាហ្នឹងតែពេលដល់ C++ ក៏ខ្ញុំដឹងតែត្រឹមនៅ C++ ហ្នឹងត្រង់តែខ្ញុំដឹងថាមានស្អីគេ HTML Java C អីណានៃ Python អីគឺឆ្នាំទី3ណោះវិញអញ្ចឹងដល់ពេលឃើញភាសាផ្សេងច្រើនចេះតែចង់ហៅថាខ្វាកចង់ចេះច្រើនតែវាមានអារម្មណ៍ថាយើង burn out ដែរយើងទៅចាប់ច្រើនតែហ្នឹងហើយយើង focus លើអីមួយសិនទៅហើយយើង practice ហើយ practice ទៀតយ៉ាប៉ុណ្ណឹងហ្នឹងហើយខ្ញុំចង់ចែករំលែកបទពិសោធន៍ខ្ញុំបន្តិចដែរតទៅទៅនឹងការរៀនកូដរបស់ខ្ញុំហ្នឹងហើយដូចខ្ញុំបានបញ្ជាក់តាំងពីវីដេអូមុនអញ្ចឹងខ្ញុំជាមនុស្សម្នាក់ដែលអត់ឆ្លាតទេអញ្ចឹងការរៀនរបស់ខ្ញុំគឺត្រូវការឃើញនៅរបៀបថាឃើញពិតអញ្ចឹងដូចកូដម្លាញអញ្ចឹងគេទៅសេហើយចេញ result មកអញ្ចឹងខ្ញុំត្រូវតេស្តអង្គុយតេស្តហើយឃើញ result ហ្នឹងទើបខ្ញុំយល់អំពីកូដម្លាញហ្នឹងឬក៏ condition ម្លាញហ្នឹងហើយអញ្ចឹងទៅវាទាមទារឲ្យខ្ញុំអង្គុយ practice ច្រើនមែនទែនហើយការសម័យហ្នឹងគឺខ្ញុំផ្លាស់ប្ដូរខ្លួនឯងមែនទែនឬក៏គេអាចហៅថាគេតែងថាអ្នក IT introvert ពាក្យហ្នឹងគឺគេនិយាយច្រើនមែនទែនហើយអ្នកទេខ្ញុំក៏គាត់ឆ្ងល់ដែរតែហេតុអីបានកូនមិនសូវជាចេញទៅក្រៅនៅតែក្នុងបន្ទប់បន្ទាប់ពីមកពីរៀនអញ្ចឹងណាតែចេះស្ដែងយើងព្យាយាមអង្គុយ practice ច្រើនមែនទែនតទៅទៅនឹងការរៀនកូដហ្នឹងហើយអញ្ចឹងហើយបានធ្វើឲ្យខ្ញុំអាចយល់ពីការរៀនសរសេរកូដនេះបានច្រើនហើយគ្នាយើងដូចគ្នាដែរបើសិនជាគ្នាយើងចង់ឬក៏គ្នាយើងរៀងខ្សោយតទៅទៅនឹងយើងគិតតែខ្លួនឯងរៀងខ្សោយយើងគួរតែព្យាយាមបន្ថែមពេលវេលាឲ្យខ្លួនឯងក្នុងការ practice ឲ្យបានច្រើនយើងអាចថាបើសិនជាយើងមានលទ្ធភាពយើងអាចទៅរៀននៅសាលាបន្ថែមទៅដើម្បីបានបទពិសោធន៍ពីលោកគ្រូអ្នកគ្រូដែលយើងទៅរៀនមួយហ្នឹងហើយនៅពេលដែលយើងរៀនហើយតែយើងកុំរៀនច្រើនពេកកុំរៀនរហូតដល់អត់មានម៉ោង practice ខ្ញុំខ្លប់ឃើញមិត្តភ័ក្តិខ្ញុំខ្លះក៏រៀនរហូតម៉ោង schedule ក៏មានតែនេះសោះអញ្ចឹងគាត់អត់មានពេល practice ទេអញ្ចឹងខ្ញុំគិតថាវាមិនជាចំណុចដែលល្អទេបើយើងអត់បាន practice មានឲ្យយើងអត់សូវយល់អំពីចំណុចនីមួយនីមួយបានលម្អិតទេតោះតើយើងអង្គុយ practice តើយើង practice ច្រើនទើបយើងយល់អំពីចំណុចហ្នឹងបានលម្អិតហ្នឹងហើយអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអ្វីដែលខ្ញុំចង់ចែករំលែកហ្នឹងគឺតកតងទៅនឹងការអនុវត្តហ្នឹងហើយអូខេអញ្ចឹងយើងចូលទៅចំណុចបន្ទាប់តកតងទៅនឹង Kevin អាចជួយចែករំលែកនៅ tip ដើម្បីឲ្យគ្នាយើងមានភាពងាយស្រួលក្នុងការសិក្សាដោយខ្ញុំឲ្យ quote នៅក្នុងចំណុចនេះថា study smart not hard តាមពិត tip ដូចជាចូលក្នុង share experience មិនណា tip សម្រាប់ពីខ្ញុំទៅគឺមានតែព្យាយាមអនុវត្តឲ្យច្រើនហ្នឹងព្យាយាមអនុវត្តឲ្យច្រើនទៅប៉ុណ្ណឹងហើយសម្រាប់ study smart not hard វាអាចលក្ខណៈថាដូចរណានិយាយចឹងកុំយើងកុំដូចថាយើងធ្វើដូចយើងហ្នឹងមាន schedule ស្អីស្កាស់ level ណាឬក៏អីចឹងណាហើយយើងមើលរបៀបថាសកម្មភាពរបស់យើងបើនៅក្នុងសាលាបើតាមមើលគឺថាថាសិស្សប្រកែ A+ អីចឹងណាប៉ុន្តែយើងអត់មានពេលសម្រាប់ខ្លួនឯងដើម្បីអនុវត្តអីចឹងតែពិតវាមិនអាក្រក់ទេអ្នកដែលគាត់រៀនអីចឹងចឹងភាគច្រើនគាត់ធ្វើបច្ចេកវិទ្យាមិនធ្វើអីគឺល្អមែនតែសម្រាប់យើងដែលយើងចង់ខ្លាយជា technical ពិតប្រកបយើងគួរមានពេលសម្រាប់ខ្លួនឯងឲ្យបានច្រើនដូចនេះដើម្បីអនុវត្តឬក៏អីក្រៅពីម៉ោងសិក្សាដែលជាការអប់រំក្នុងប្រព័ន្ធហ្នឹងហ្នឹងហើយបាទ
នឹងហើយខ្ញុំគិតថាអាចនេះក៏ខ្ញុំបានក៏ដូចនឹងចំណុចមុនដែរតើតងការចែកបែកនៅបទពិសោធន៍ដែរអញ្ចឹងខ្ញុំអត់ចាំបាច់បន្ថែមទៀតទេអូខេវិញបានបញ្ជាក់ហើយនឹងហើយអញ្ចឹងបាទមានអីបន្ថែមអូណាកន្លែងហ្នឹងសុំបន្ថែមទៅទៀតបើសិនជាយើងរៀងខ្សោយដែរយើងបាច់ចាំរอ study smart អីទេយើងទៅទាំងពីរហ្មងទៅ study hard ហើយ study smart ដែរតែព្រោះអីវាយើងរៀងខ្សោយហើយយើងគិតថាខ្លួនឯងដឹងថាខ្លួនឯងខ្សោយដែរអាហ្នឹងទៅទាំងពីរសិនទៅហើយចាំថ្ងៃក្រោយចាំរอប្រឡោះ smart នឹងតាមក្រោយអូខេហើយលោដែរអឺខ្ញុំគិតថាបើសិនជាយើងរៀនណាឆ្នាំទី1យើងគិតយើងរៀនភាសាមួយអញ្ចឹងយើងប្រកាសជាអត់តន់ដឹងថាធ្វើម៉េចដើម្បី smart study ប៉ុន្តែនៅពេលដែលយើងចូលឆ្នាំទី2ខ្ញុំគិតថាយើងអាចដឹងកលុកកលៈខ្លះហើយអញ្ចឹងយើងអាចចាប់ផ្ដើមគិតរកវិធីសាស្ត្រក្នុងការរៀនឲ្យ smart ឲ្យឆ្លាតកុំរៀនដោយរៀនហាត់ព្រោះយើងច្នៃពេលដូចខ្ញុំកាលខ្ញុំរៀនខ្ញុំមិនមែន study smart ទេខ្ញុំ study hard ខ្ញុំព្យាយាមច្នៃពេលច្រើនមែនទែនហើយមិត្តភ័ក្តិរបស់ខ្ញុំគាត់ឆ្លាតអញ្ចឹងរបៀបរៀនរបស់គាត់គឺគេហៅអ្នកខ្ជិលតែគាត់ឆ្លាតគាត់រៀនដោយឆ្លាតអញ្ចឹងគាត់រៀនតែម្ដងឯងនៅសាលាហើយគឺដល់ផ្ទះគាត់ក៏អាចរៀនអាហ្នឹងម្ដងទៀតទេគាត់រៀនអ្វីដែលថ្មីអញ្ចឹងអាហ្នឹងគឺរបៀបនៃការរៀនរបស់គេ smart not hard តែបើខ្ញុំវិញ practice រហូតអាមួយដែលគ្រូបរៀននៅសាលាហ្នឹងទៅផ្ទះ practice ពីរថ្ងៃឯងមិនទាន់អស់ទៀតមិនទាន់យល់ទៀតអញ្ចឹងយ៉ាប្របាក់មែនទែនអញ្ចឹងអត់ចង់ឲ្យគ្នាយើងជួបបញ្ហាដូចខ្ញុំទេព្យាយាមធ្វើឲ្យបានល្អជាងខ្ញុំដែលពួកខ្ញុំធ្លាប់ឆ្លងកាត់មកហ្នឹងអូខេអញ្ចឹងចំណុចដែលពួកខ្ញុំបាននិយាយគឺម៉ោងជាងដែរហើយហើយអ្វីដែលខ្ញុំចង់បានចែករំលែកនៅក្នុង podcast អប isode ទី3ហ្នឹងក៏អស់ដែរហើយ Kevin មានអីចង់និយាយបន្ថែមទៀតទេទាក់ទងទៅនឹងប្រធានបទហ្នឹងអើខ្ញុំដូចជាអស់ហើយហ្នឹងហើយមានតែប៉ុណ្្នឹងទេព្រោះអីចំណុចដែលខ្ញុំបានលីសមកជា main point ហ្នឹងគឺវាតកតងទៅនឹងមូលដ្ឋានគ្រឹះអញ្ចឹងបើសិនជា Kevin មានអីចង់បន្ថែមអាចបន្ថែមបានបើអត់ទេខ្ញុំគិតថាអស់ហើយយើង mission យើង complete ហើយនៅក្នុង episode នេះហើយសង្ឃឹមថាវានឹងអាចជួយគ្នាយើងក្នុងការចាប់ផ្ដើមនៅការរៀននៅកាតសេកូដរបស់យើងអរគុណ Kevin សម្រាប់អប isode នេះហើយខ្ញុំគិតថានឹងទទួលបានការគាំទ្រច្រើនដោយអប isode មុនទៀត Kevin គិតមិនដែរបាទបាទមែនទេហ្នឹងការគាំទ្រច្រើនក៏ល្អដែរដើម្បីឲ្យគាត់តើតួចំណេះដឹងឬក៏អីចឹងបាទនឹងហើយយើងនឹងដាក់វីដេអូ podcast របស់យើងនៅខ្ញុំឃើញការគ្រប់គ្រងនៅក្នុង YouTube ច្រើនការឡើងលឿនអញ្ចឹងខ្ញុំនឹងដាក់ជា premium live នៅក្នុង YouTube អាចចន្លោះពីម៉ោង7ទៅម៉ោង8ហ្នឹងឬក៏ម៉ោង8ទៅអាហ្នឹងខ្ញុំនឹងសិក្សាអំពី analytics របស់ YouTube ម្ដងទៀតតើនៅចន្លោះណាមានអ្នកទស្សនាច្រើនជាងព្រោះខ្ញុំអត់ចង់ឲ្យការចែករំលែកការចំណាយពេលរបស់ខ្ញុំទៅការចែករំលែកវាអាចថាយើងចង់ឲ្យអ្នកដែលគាត់ចង់ដឹងបានទទួលបានព័ត៌មាននឹងបានច្រើនជាងនឹងទៀតដោយសារបច្ចុប្បន្នគឺមានអ្នកឃើញវីដេអូរបស់យើងតិចមែនទែនអញ្ចឹងសង្ឃឹមថាគ្នាយើងជួយ share វីដេអូរបស់ពួកយើងផងដើម្បីឲ្យបងប្អូនដែលគាត់មានបំណងចង់សិក្សានៅមុខជំនាញ IT នេះគាត់បានទទួលនៅចំណេះដឹងឬក៏វីដេអូដែលពួកយើងបានធ្វើផងដែរអូខេអរគុណច្រើនសង្ឃឹមថាជួបគ្នានៅអប isode បន្ទាប់ទៀតយើងនឹងបច្ចៈបន្ថែមនៅប្រធានបទរបស់យើងនៅអប isode ក្រោយអរគុណច្រើនជម្រាបលាបាយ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 